គៀមអាគៀមកុំព្យូទ័រស្ងាត់មើលវាបញ្ចប់មកបានប៉ោញោមបានប៉ោញោមប្រុសស្រីគ្រប់គ្នាដែលចូលរួមមើលញោមទាំងប្រមាណនេះមកធ្វើការឡាយបកស្រាយបញ្ហាធរអាខ្លះតទៅពីយុបមិញតិចញោមពីយុបមិញហ្នឹងជាស្រ័យផងកំពុងតែធ្វើការបកស្រាយឲ្យញោមបានស្ដាប់ហើយអត់បានពិនិត្យទូរស័ព្ទទៅអញ្ចឹងវាអស់លុយពាក់កណ្ដាលឡាយឡាយទៅក៏ដាច់ទៅបាត់ទៅញោមអ្នកចូលរួមមើលកំពុងតែស្ដាប់ហ្នឹងក៏មិនទាន់បានដឹងពីអ្វីដែលអាត្មាចង់និយាយអស់ផងក៏អស់ទៅដោយសារអស់លុយទូរស័ព្ទនៅក្នុងថ្ងៃនេះអាត្មាធ្វើការឡាយនិយាយតពីយុបមិញតិចនឹងសម្រាប់តែញោមអ្នកសួរពីយុបមិញឲ្យបានស្ដាប់ហ្នឹងណាអ្នកចូលរួមថ្មីហើយជាមិនដឹងរឿងឯងហើយអាត្មានឹងធ្វើការបកស្រាយសំណួររបស់ញោមគាត់សួរតាមឆាតតិចតួចអំពីយុបមិញហ្នឹងអាត្មាធ្វើការបកស្រាយអំពីពីថាជីវិតហើយនឹងការស្លាប់ការលើកឡើងកន្លែងហ្នឹងក៏ព្រោះចង់ឲ្យញោមហ្នឹងបានយល់អំពីបំណងរបស់ព្រះសម្ពុទ្ធដែលព្រះអង្គសម្ដែងធម្មទេសនាចេញជា2ប្រភេទចេញជា2ភាសាដែលភាសាទី1ហ្នឹងគេឲ្យឈ្មោះថាសម្មតិភាសាហើយភាសាមួយប្រភេទទៀតគេហៅថាបរមត្ថភាសាក្នុងស្រុកខ្មែរយើងណាញោមការស្ដាប់ធម៌ដែលมันបានធ្វើការវែកញែកបែងចែករវាងធម្មទេសនាទាំង2ហ្នឹងឲ្យដាច់ដោយឡែកពីគ្នាទេវាមានការយល់ច្រឡំដល់ពេលអ្នកស្ដាប់នឹងយល់ច្រឡំការយល់នឹងផ្សេងផ្សេងគ្នាដល់ពេលពួកគាត់ជួបគ្នាគាត់ធ្វើការជជែកដល់ពេលធ្វើការជជែកវាមិនត្រូវគ្នាវាចាប់ផ្ដើមកើតក្តីសង្ស័យកើតក្តីសង្ស័យឡើងថាណានាយល់ខុសហើយណានាយល់ត្រូវអញ្ចឹងណាមិនត្រឹមតែប៉ុណ្្នឹងទេកើតក្តីសង្ស័យថាតើពុទ្ធដីកាដែលមានមកនឹងវាពិតមែនអត់តែគេច្រឡងមកតតគ្នានឹងប្រើរយៈកាលមកយូរហើយហ្នឹងតើវាមានឃ្លៀងឃ្លាតស្អីទេបានជាពួកយើងនឹងយល់វាមិនត្រូវគ្នាណាបើតាមពិតទៅសម្រាប់ភ្នែករបស់អាត្មាអាត្មាសម្លឹងឃើញថាមកអំពីពួកគេមិនបានយល់អំពីលក្ខណៈនៃធម្មទេសនាដែលព្រះសម្ពុទ្ធបែងចែកចេញជា2ទី1និយាយបែបភាសាសន្មតហើយមួយទៀតនិយាយភាសាបែបបរមត្ថតាក់ទងនឹងរឿងការស្លាប់ការកើតការស្លាប់ការកើតបើនិយាយទៅតាមភាសាសន្មតភាសាសមតិណាគឺព្រះអង្គនិយាយអំពីបុគ្គលមានតួខ្លួនមានតួប្រាណមានអញមានគេមានល្អមានអាក្រក់នៅនេះឲ្យឈ្មោះថាពុទ្ធនៅនេះឲ្យឈ្មោះថាព្រះអរហន្តបុគ្គលពួកនេះឲ្យឈ្មោះថាអនាគាមីអ្នកដែលប្រាសចាកនៅកាមរាគៈហើយនឹងប្រាសចាកទុស័កអ្នកនេះឲ្យឈ្មោះថាសកតាគាមីអ្នកនេះឲ្យឈ្មោះថាសោតាបានកាត់បងនៅធម៌3ធំធំទី1សកាយតតិឧបាទានធម៌ហ្នឹងដាច់មួយរាគៈទោសៈនឹងស្រាលស្ដើងរាគៈក៏ស្រាលស្ដើង
ប៉ុន្តែមិនដាច់ទៅទាំងស្រុងទេលះបងនៅសកាយតតិវិជ្ជកឆាតតោក្តីសង្ស័យនៅក្នុងរឿងកម្មផលលែងមានទៀតហើយសីលពតតបរាមាការប្រកាន់វត្តបរិបត្តិថាបែបនេះបែបនោះតែម្យ៉ាងដែលនាំឲ្យបរិសុទ្ធបែបហ្នឹងលែងមានទៀតហើយគឺយល់ច្បាស់នៅក្នុងផ្លូវដែលខ្លួនបានពោះរួចហើយអាហ្នឹងគេហៅថាសោតាទៅសម្រាប់បុគ្គលពួកណាដែលនឹងមានរាគៈទោសៈទេនៅលងងទេប៉ុន្តែជាតិជាមនុស្សដែលតាំងនៅក្នុងកុសលច្រើនណាជួយសង្គ្រោះគេមានប្រាជ្ញាស្មារតីភ្ញាក់ខ្លួនដាស់តឿនគេឯងឲ្យបំពេញបុណ្យកុសលខ្លួនឯងក៏ល្អគេក៏ល្អរស់នៅបដិសក់ដល់គេហៅកល្យាណពុទ្ធជនអាហ្នឹងក៏ជាបុគ្គលបញ្ញត្តិដែរក៏ជាភាសាដែលយើងដាក់ទៅថានៅនេះឲ្យឈ្មោះថាពុទ្ធជនល្អដល់ពេលណាគេយ៉ាប់ពេករស់នៅហ្នឹងគឺថាវាចាំតែគេយងដឹកមុខអាហ្នឹងគេហៅថាបុគ្គលល្ងងខ្លៅចាំមកឯណាណាគេប្រើភាពល្ងងខ្លៅទៅធ្វើបាបអ្នកដទៃគេហៅថាមនុស្សខូចមនុស្សពាលអញ្ចឹងណាឯណាណាដែលមិនបៀតបៀនគេទេប៉ុន្តែរស់នៅហ្នឹងដូចថាវារកផ្លូវទៅឋានសួគ៌ផ្លូវទៅនិព្វានឃើញសោះតោះតែគេដឹកចាំមកអាហ្នឹងយើងហៅថាពុទ្ធជនធម្មតាលំដាប់ចាប់ចាប់ទាំងអស់ហ្នឹងខ្ញុំគេហៅថាបុគ្គលបញ្ញត្តិមិនមែនបែងត្រឹមតែមនុស្សទេប្រភេទពួកសត្វណាដែលវាថោកទាបប្រយ័ត្នជាងមនុស្សទៅទៀតក៏ហៅថាដេរិឆានក៏ហៅថានរោក៏ហៅថាប្រាជ្ញាមកឯណានាដែលសម្បូរដោយកាមគុណផលរផងជាងមនុស្សទៅវាខ្ពស់ទៅខ្ពស់ទៅដោយសម្បុលកាយដោយប្រាជ្ញាស្មារតីដោយចិត្តគំនិតដោយភូមិឋានដោយអាហារដោយអីណានោះក៏ហៅថាទេវតាទៅអាហ្នឹងគេហៅថាសម្មតិភាសាដាក់ឈ្មោះថាឯងហ្នឹងជាក្រុមទេវតាដែលពេលពួកណាដែលវាល្អិតល្អន់ជាងនឹងរស់នៅប្រាសចាក់ដំរេកមានតបៃតេជាអាហារបដិសន្ធិដោយអំណាចឈានគេហៅថាពួកព្រំអញ្ចឹងណាមានព្រំពីរប្រភេទរូបព្រំផ្សេងព្រំដែលមានរូបនិងព្រំដែលអត់រូបគេថាសញ្ញ័យសัตว์មួយប្រភេទផ្សេងទៀតប៉ុន្តែទាំងអស់ហ្នឹងគ្រាន់តែជាការសន្និបាតឡើងទេជាការឲ្យឈ្មោះជាការដាក់ភ្នាក់ងារជាការបំពាក់នៅអត្តសញ្ញាណទៅលើនាមនិងរូបដែលនាមនិងរូបនោះមានទូទៅចំពោះយើងចំពោះគេដូចតែគ្នាទេដែលឆានមានគ្រឿងគុំពីរធំធំនាមហើយនិងរូបមានសបកកាយនិងចិត្តវិញ្ញាណដល់ពេលយើងជាមនុស្សក៏អញ្ចឹងដែរញោមមានគ្រឿងគុំពីរធំធំគ្រឿងសាងពីរធំធំក្រងសាងពីរធំធំនាមហើយនិងរូបមានសបកកាយនិងចិត្តវិញ្ញាណទេវតាក៏តែចុះទេវតាណាវាមិនដឹងថាទេវតាមកអ្វីប៉ុន្តែទេវតាក៏តែចុះមានរូបហើយនិងមាននាមដូចតែគ្នាហើយប្រភេទសត្វប្រភេទពួកខ្លះទៀតទៅវាមានត្រឹមតែរូបប្រភេទសាសលៈសាសទៀតហើយវាមានត្រឹមតែនាមមកដល់កន្លែងហ្នឹងអាត្មាបើកវងកញ្ចក់បន្តិចនិយាយអំពីប្រភេទសត្វនៅលើโลกហ្នឹងមាន4ប្រភេទហើយយើងបានស្ដាប់ណាប្រភេទសត្វមកពួកមានទាំងនាមមានទាំងរូបនេះគឺពួកយើងនេះស្អីទៅហៅថារូបសបកធាតុដីទឹកភ្លើងខ្យល់នេះណានៅក្នុងខ្លួនយើងមានធាតុភ្លើងផងមានធាតុខ្យល់ដកដង្ហើមចេញចូលផងមានធាតុដីពួករឹងរឹងផងមានធាតុទឹកពួកអបោពួកទុនពួករាវរាវនឹងផងហ្នឹងណាអាហ្នឹងគេហៅពួករូបមិនមែនត្រឹមតែប៉ុណ្ណឹងឯងមានរូបហើយមាននាមទៀតមានចិត្តមានវិញ្ញាណមែនអត់នោះអាហ្នឹងមកក្រុមទៅមនុស្សដេរិឆានប្រែតនរុទេវតាដល់ពេលសត្វមកប្រភេទសត្វមកក្រុមទៀតមានត្រឹមតែរូបមានត្រឹមតែរូបនឹងគេសម្ដៅយកពួកអសញ្ញ័យសត្វអសញ្ញ័យសត្វនេះញោមការនៅក្នុងកំណើតជាមនុស្សចេះតែធ្វើការបរកម្មក្នុងចិត្តនៅឱកាសជាទីបំផុតធ្វើទុកក្នុងចិត្តមួយថ្ងៃមួយថ្ងៃធ្វើទុកក្នុងចិត្តបរកម្មក្នុងឈាមហ្នឹងណាធ្វើទុកតែរឿងអត់មានរូបអត់មានប្រាណអញ្ចឹងណាបរកម្មតែរឿងអត់មានរូបអត់មានប្រាណ
អាការសានញ្ញាយតនៈវិញ្ញាណញ្ញាយតនៈក្រុមអស់ហ្នឹងដល់ពេលផុតពីកំណើតជាមនុស្សបដិសន្ធិកើតឡើងមានត្រឹមតែរូបខ្ញុំដូចគល់ឈើអញ្ចឹងអាត្រង់ទៅនោះដែលហៅថាអាសញ្ញ័យសត្វហ្នឹងមានត្រឹមតែរូបទេប៉ុន្តែចម្រើនមានត្រឹមតែរូបទេប៉ុន្តែមានជារៀបជាធិមរណៈដែរខ្ញុំមើលដើមឈើមើលដើមឈើមានចិត្តវិញ្ញាណណាអត់ផងណាប៉ុន្តែបើអត់មានចិត្តវិញ្ញាណទេសួរហេតុអីបានវាមានកើតឯណាមានលូតមានលាស់មានចាស់មានតលាក់ស្លឹកតលាក់ផ្លែមានដួលព្រូទៅហើយមានពុយឡើងថ្មីសួរថាបើអត់ចិត្តវិញ្ញាណមិនក៏មានដំណើរការទៅមុខថាវាអញ្ចឹងសំបីតាវាគ្មានចិត្តវិញ្ញាណណាក៏ជាជីវិតមួយដែលអាចទៅមុខបានដែរប្រភេទសត្វមកពួកគេហៅថាអសញ្ញ័យសត្វហ្នឹងគឺជាក្រុមសត្វដែលមានត្រឹមតែដែលវាជាប្រភេទសត្វជាប្រភេទសត្វមកពួកដែលវាមានត្រឹមតែរូបធម៌វាគ្មានសញ្ញាវាគ្មានចិត្តវាគ្មានវិញ្ញាណវាគ្មាននាមធម៌អីគេទេវាមានត្រឹមតែរូបធម៌ហ្នឹងទៅហើយក៏ចម្រើនទៅយ៉ាងណារស់នៅអីយ៉ាងទៅអញ្ចឹងបានជាលោកនិយាយថាព្រមប្រភេទពួកខ្លះបន្ទាប់ពីបដិសន្ធិហើយបើថាអង្គុយក៏អង្គុយរហូតទៅបើថាឈរក៏ឈរទៅ500មហាកាប់នៅទៅនោះដូចគល់ឈើអញ្ចឹងទៅប៉ុនក៏ជាជីវិតដែរនោះក៏ជាជីវិតដែរកំពុងតែចង់បែងចែកប្រភេទទី2នៃសត្វលោកថាសត្វប្រភេទពួកខ្លះហ្នឹងមិនចាំបាច់មាននាមធម៌ទេមានត្រឹមតែរូបធម៌នោះក៏អាចរស់បានអាសញ្ញ័យសត្វដែលប្រាសចាក់សញ្ញាប្រាសចាក់ចិត្តវិញ្ញាណសម្រាប់ការទទួលដឹងអារម្មណ៍ព្រោះការរស់នៅជាមនុស្សវាចេះតែនឿយណាយការដឹងឮនិយាយស្រួលស្ដាប់ញោមការរស់នៅជាមនុស្សវាចេះតែនឿយណាយរឿងការដឹងឮនោះធុញថប់ពេកដល់ពេលយើងចម្រើនឈានដើម្បីបំបត្តិការដឹងឮមួយថ្ងៃធ្វើទុកទៅក្នុងចិត្តតែពីរឿងมันមានរូបมันមានប្រាណនោះដល់ពេលផលដែលបានមកគឺវាអត់មានសញ្ញាសម្រាប់ទទួលដឹងអីទាំងអស់ដោយតែគល់ឈើអញ្ចឹងទៅសួរថានោះជាជីវិតដែរនោះជាជីវិតដែរថាជាជីវិតដែរតើមានជារៀបជាធិមរណៈដែរតើមានការលូតមានការបាក់ធ្លាយទៅវិញមិនទៀងមិនតាត់ដោយតែយើងចឹងញោមមើលដើមឈើមានបំលាស់បដូរមានឯណាបកើតពូជបតោពូជមានធំមានធាត់មានបាក់បែកទៅវិញអញ្ចឹងក៏ជាប្រភេទសត្វដែរនឹងដែលពិភពលោកនឹងមិនបានដឹងថាវាជាសត្វប៉ុន្តែក្នុងពុទ្ធសាសនាក៏សាមពុទ្ធបងបងដឹងថានោះក៏ជាសត្វដែរប្រភេទសត្វពួកនេះជួយមិនបានទេសម្ដែងធម្មទេសនាប្រោសមិនក៏បានដែរព្រោះវាអត់មានចិត្តសម្រាប់ទទួលដឹងអារម្មណ៍ទៅតាមទ្វាហើយដឹងថាធម្មទេសនាប្រពុទ្ធនោះមានន័យថាម៉េចដល់ពេលយើងចាត់ទុកថាជាសត្វអភ័ព្វបើទោះបីជាប្រពុទ្ធត្រាស់ដឹងក៏មិនដឹងជាបានប្រយោជន៍ស្អីអញ្ចឹងណាມັນនឹងជាជួយយ៉ាងណាវាមិនមែនន័យថាឲ្យតើកើតតនព្រះជារឿងសំណាងខ្ញុំសត្វប្រភេទពួកខ្លាជាអសញ្ញ័យសត្វប្រពុទ្ធជួយអត់បានចង់ជួយក៏ជួយមិនបានវាអត់មានចិត្តសម្រាប់ទទួលធម្មទេសនាມັນនឹងទៅបញ្ចូលយ៉ាងម៉េចអញ្ចឹងវាមានត្រឹមតែរូបនោះទៅអញ្ចឹងបានជាលោកសំដែងថានេះកំណើតជាប្រពុទ្ធណាការមិនតាន់បានត្រាស់ដឹងចាប់តាំងពីទទួលការជាកោមកមិនកើតទេជាអសញ្ញ័យសត្វបងបំពេញបារមីទាំង10មកគឺមិនកើតដាច់ខាតក្នុងកំណើតអសញ្ញ័យសត្វព្រោះអសញ្ញ័យសត្វនឹងវាអត់ប្រយោជន៍និយាយទៅថាជីវិតវែងឆ្ងាយប៉ុន្តែអត់ប្រយោជន៍នៅតែម្ដុំទៅគ្មានបានជាកើតទេគ្មានចម្រើនដោយបុណ្យបារមីបន្តទៀតទេអញ្ចឹងប្រពុទ្ធមិនជ្រើសកើតកំណើតនឹងទេកំណើតជាប្រពុទ្ធមិនកើតជាអានឹងទេមិនកើតជាអសញ្ញ័យសត្វទេមិនកើតជាស្ត្រីទេញោមចំណាំណាកំណើតនៃពោធិសត្វស្ត្រីដាច់ខាតមិនកើតទេទទួលចាប់បាំងពីក៏ទទួលការព្យាករមកណាកំណើតស្រីមួយគឺមិនកើតដាច់ខាតកើតតែប្រុសទោះបីទៅកើតសត្វក៏កើតតែសត្វឈ្មោលមិនកើតជាអសញ្ញ័យសត្វមិនធ្លាក់ទៅក្នុងនរកឲ្យឈ្មោះថាលោកកណ្ដោនរកមិនធ្លាក់ទេនរកដែលវាថោកទាបពេកណាលោកកណ្ដោនរកសម្រាប់ពួកមច្ឆាអធិជាប់ខ្ពស់ពួកដែលប្របាក់ញ៉ៃគ្នាដល់តែពីទៅហៅលឺហ្នឹងពួកលោកកណ្ដោនរកហ្នឹងគឺប្រពន្ធទៅទេមិនកើតទេក្នុងកំណត់បែបហ្នឹង
កំណើតសัตว์ដេរិឆានដែលវាថោកទាបពេកដូចភ្លើងដូចតកៅដែលវាសម្មោចចង្ក្រងហ្នឹងប្រភេទពួកហ្នឹងក៏មិនកើតដែរកើតត្រឹមគោក្របីកើតត្រឹមដំរីសេះអីចឹងបើធ្លាក់នរោគក៏ធ្លាក់នរោគធម្មតាធម្មតាចឹងរាប់ចាប់តាំងពីព្យាករមកគឺអញ្ចឹងมันកើតទេក្នុងកំណើតអាសញ្ញ័យសัตว์លើកតំណឹងមកចង់ឲ្យញោមបានដឹងថាព្រោះអាសញ្ញ័យសัตว์ហ្នឹងវាមានត្រឹមតែរូបវធដែលវាឆ្កឹងទៅអញ្ចឹងវាគ្មានទទួលការដឹងលើអីទាំងអស់ប៉ុន្តែគាត់ជាសัตว์ដែរនោះគាត់ជាសัตว์ដែរនោះដល់ពេលបើសិនជាយើងប្រពុតកើតក្នុងកំណើតបែបនោះសួរថាបានប្រយោជន៍អីដែរបំពេញបារមីអីវឹកហាត់ចិត្តស្មារតីទៀតអត់អត់ទៅទេចោលជីវិតទៅទៅទេប៉ុន្តែពួកសត្វអស់នោះមានដោយសារការរស់នៅជាមនុស្សវាចេះតែនឿយណាយការដឹងលើជាប្រចោគ្នាប្រជែងគ្នាដូចយើងសក់ថ្ងៃអញ្ចឹងណាគាត់ថាដំបងជេរមនុស្សខូចដើម្បីធ្វើសង្គមនោះឲ្យវារុងរឿងដល់ពេលមនុស្សខូចវាបាក់ទៅវារស់ណាជេរមិនបានជេរទៅគ្នាឯងអញ្ចឹងដូចថាវានឿយណាយរឿងចឹងពេកទៅក៏ចេះតែធ្វើទុកក្នុងចិត្តចម្រើនឈានក្នុងការមកដឹងលើរឿងអស់នោះធ្វើទុកអាកាសជាអារម្មណ៍ធ្វើទុកវិញ្ញាណมันមានទីបំផុតជាអារម្មណ៍ទីបំផុតកំណត់ឲ្យបានមកគឺมันមានការដឹងលើទាំងអស់នោះគេហៅថាសញ្ញាសัตว์ក៏មានដែរសัตว์មួយប្រភេទមានត្រឹមតែរូបធម៌ទៅចំទៅដល់ពេលសัตว์មួយប្រភេទទៀតគេហៅថាសัตว์ដែលមានរូបធម៌ដែរមាននាមធម៌ដែរប៉ុន្តែมันគ្រប់គ្រាន់ប្រភេទក្រុមទី3នេះខ្ញុំជាសัตว์ដែលមានរូបធម៌នាមធម៌ដែរប៉ុន្តែមានអត់គ្រប់គ្រាន់គឺថាវាអត់ពេញលេញជាខណ្ឌ5មានត្រឹមតែ3ខណ្ឌមានត្រឹមតែ2ខណ្ឌហ្នឹងក៏មានដែរសัตว์ពួកនេះកំណើតជាយើងនេះខណ្ឌ5នេះខ្ញុំរូបយើងហៅថារូបខណ្ឌ1ដល់ពេលសញ្ញារបស់យើងហៅសញ្ញាខណ្ឌ1ការចងចាំណាដល់ពេលវេទនាកោសោយអារម្មណ៍ហៅតែមួយខណ្ឌចាត់តែសោយអារម្មណ៍រាល់ថ្ងៃនេះទៅតាមដៃទៅតាមជើងរាល់ថ្ងៃរត់ទៅរត់មកនេះហើយធម្មខណ្ឌទៅដល់ពេលចិត្តជាតួបនជាតួបាបកិលេសប្រតិកម្មទាំងឡាយហ្នឹងហើយឈ្មោះថាសង្ខារខណ្ឌមកក្រុមទៅដល់ពេលវិញ្ញាណដែលជាតួចិត្តដបងដែលជាតួមេធំជាតួមេភ្លើងហ្នឹងហៅធម្មខណ្ឌទៅយើងមាន5ខណ្ឌប៉ុន្តែសត្វប្រភេទពួកខ្លះហ្នឹងអត់មានគ្រប់ទាំង5ខណ្ឌទេអានោះក៏ជាសត្វដែរមានខណ្ឌ5ដែរមិនគ្រប់ប្រភេទពួកយើងនេះមានខណ្ឌ5គ្រប់គ្រាន់ប្រភេទពួកខ្លះទៀតមានត្រឹមតែរូបខណ្ឌប្រភេទពួកខ្លះទៀតហ្នឹងមានខណ្ឌមិនគ្រប់មិនគ្រាន់នោះក៏ជាសัตว์ដែរញោមប្រភេទសัตว์លោកគឺអញ្ចឹងបើនិយាយទៅនិយាយមកយ៉ាងខ្លីដោយសរុបទៅថានាមហើយនឹងរូបនឹងស្មើគ្នាទេអញ្ចឹងណាមិនថាជីវិតនឹងជាស្អីទេគឺមានត្រឹមតែនាមហើយនឹងរូបដោយសង្ខេបមកមិនថាឯងជាស្អីក៏ដោយប៉ុន្តែស្មើគ្នាសាមញ្ញលក្ខណៈគឺស្មើគ្នាត្រង់ថាមានត្រឹមតែនាមហើយនឹងរូបក្របដណ្ដប់ដោយលក្ខណៈ3អានិច្ចំទុក្ខអនត្តានឹងដែលស្មើគ្នាគឺអញ្ចឹងប៉ុន្តែសម្មតិភាសាក៏បានកាត់ឡើងទៅលើសត្វលោកថានៅនេះជាពពោតនៅនេះជាព្រំនៅនេះទេវតានៅនេះមារនៅនេះយៈកន្ធុបអសលកំភាន់កណោអសរៈអរភៈអានេះទេវតាថតរថៈវិរុបក្ខកវេរៈវិរលហកៈអីយ៉ាងមកនេះជន់តាវតឹងយាមាតុសត្វនមានរតីបរណមតវសវតីអាកាសទេវតាភូមិទេវតាបបតៈទេវតាអញ្ចឹងមកក៏មានបរិជាមានមន្ត្រីមានកហបតីមានមនុស្សខូចមនុស្សពាលបណ្ឌិតមានអ្នកទុនជ្រេមានអ្នកខ្លាំងខ្លាក៏វាកើតអានោះអស់មកឧបមាដូចយើងបាដីមួយដៃអំពីពីបាត់បឹងអញ្ចឹងណាយើងបាដីមកយើងលុញលុញយើងធ្វើឆ្នាំផ្សេងក្អមផ្សេងធ្វើចានធ្វើរាវធ្វើលព្រាធ្វើវែកហើយក៏លាពណ៌អានេះពណ៌ខ្មៅអានេះពណ៌ក្រហមអានេះពណ៌សហើយក៏លក់តានេះតម្លៃថោកនេះតម្លៃចានអាខ្លះមានកបោកបាច់អាខ្លះក៏អត់ដល់ពេលយើងចូលទៅក្នុងផ្សារហ្នឹងយើងទទួលយកភាសាបែបហ្នឹងយើងក៏ថាតាមគេទៅណា
បើទោះបីជាយើងដឹងថានឹងធ្វើពីដីឥដ្ឋក៏ដោយយើងក៏ហៅថានេះអានេះថ្លៃអានេះថោកអានេះឆ្នាំងអានេះចានអានេះមេតចានទេអានេះសបែតសបែតធំអានេះវាទៅដូចជាថាសទៅហើយអានេះដូចលព្រាអានេះប៉ុន្តែវាធំជាងលព្រាហៅថាវែកអីចឹងទៅវាធ្វើឲ្យមានការបែងចែកទៅចឹងព្រះពុទ្ធក៏អញ្ចឹងដែរពេលដែលព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គច្បាស់លាស់ថាពិភពលោកនឹងសាងឡើងដោយគ្រឿងគុំតាពីនាមហើយនឹងរូបគ្មានសត្វគ្មានបុគ្គលគ្មានអីដែលលើសពីនឹងទេមានត្រឹមតែនាមនឹងរូបរត់បញ្ចោគ្នាក៏ចេញធ្វើការហ្នឹងទៅដែលហៅថាជីវិតហ្នឹងណាហើយក៏បែកលេកើតបែកលេកើតយ៉ាងមកឃើញតែប៉ុណ្្នឹងគាត់ប៉ុណ្ណាដោយសារសត្វលោកទាំងឡាយហ្នឹងគេទទួលស្គាល់ថាវាជាការពិតមួយទៅហើយពិតនៅក្នុងក្តីវង្វេងមានអញមានគេវាជារឿងពិតអ្នកមានសិលមានមែនអត់មានអ្នកចេះជួយគេនឹងមានមែនអត់ថាមានតែទៅបដិសេធថាមិនបុគ្គលជាបណ្ឌិតជួយសង្គ្រោះគេឃើញគេអណត្តគេនឹងអ្នកនឹងហៅថាបណ្ឌិតថាមានមែនឬមិនមានមានព្រះពុទ្ធក៏ថាមានដែរអ្នកវាចកបាណាតិបាតតាំងនៅក្នុងសិលមានមែនឬមិនមែនមានអ្នកសម្លាប់គេអ្នកធ្វើគេក្តៅហៅថាបុគ្គលពីលមនុស្សបាបមានមែនមែនថាមានក៏ចាក់បដោយទៅតាមនឹងទៅដល់ពេលអញ្ចឹងធម្មទេសនារបស់ព្រះអង្គមួយភាកធំគឺបង្រៀនមនុស្សដែលរស់នៅក្នុងក្តីវង្វេងនឹងឲ្យរស់នៅត្រឹមត្រូវនៅក្នុងភាពវង្វេងនោះរស់នៅត្រឹមត្រូវក្នុងភាពវង្វេងយ៉ាងម៉េចបើនេះថាអាបើបានជាវង្វេងហើយណានេះត្រូវរស់នៅមានសិលត្រូវរស់នៅមានចាគៈត្រូវរស់នៅមានភាវនាត្រូវរស់នៅមានទូនីតិចិញ្ចឹមពុកម្ដាយនេះអ្នកមានគុណនេះជាកូននេះជាម៉ែនេះជាឪនេះឯងត្រូវរស់នៅបែបហ្នឹងកុំបៀតបៀនគ្នាឲ្យមានការចែកលែកប៉ុន្តែនៅក្នុងក្តីវង្វេងដែលសត្វទាំងឡាយកំពុងតែមានស្រេចហើយតែមិនដឹងធ្វើម៉េចបើវាវង្វេងយ៉ាងហើយបង្រៀនឲ្យវាត្រូវសិនតើបង្រៀនឲ្យវារស់នៅត្រឹមត្រូវបានសុខក្នុងភាពវង្វេងនោះសិនដល់ពេលពួកហ្នឹងពួករស់នៅនឹងវាពួករស់នៅក្នុងភាពវង្វេងនឹងវារស់នៅត្រូវផ្លូវបែបកណ្ដងធัวនៅក្នុងភាពវង្វេងនឹងរួចហើយព្រះអង្គក៏ចាប់ផ្ដើមប្រទាននៅភាសាធម្មទេសនាមួយប្រភេទទៀតទៅលើសត្វពួកណាដែលមានប្រាជ្ញាខ្ពស់ខ្ពស់ដោយសង្ឃឹមឃើញថាអាចនឹងស្រាប់បានអញ្ចឹងព្រះអង្គក៏និយាយពីបរមត្ថមានពេលខ្លះទៅជួបពីខោអ្នកដែលចាស់ខ្លះដោយអន្ត្រីហើយលោកវកខាត់ការយកដឹងមកច្រើនហើយព្រះអង្គនិយាយរឿងសត្វទេណាព្រះអង្គនិយាយទៅរឿងខណ្ឌចាប់ផ្ដើមបង្កើតភាសាដែលភាសានឹងជាភាសាប្រភេទបដិសេធនៅអត្តាតួខ្លួនវាប់ឡើងមនីភិក្ខុទាំងឡាយខណ្ឌ5វាប់ឡើងអាយតនៈវាប់ឡើងធាតអាយតនៈខណ្ឌវាប់ឡើងរូបធម៌វាប់ឡើងនាមធម៌ដល់ពេលយើងនេះត្រូនតូនទៅវាមិនយល់ពីបំណងរបស់ព្រះអង្គទៅសួរព្រះអង្គបពុតព្រះអង្គដូចចម្រើនសត្វស្លាប់ហើយកើតទៀតអត់ព្រះអង្គកំពុងតែចង់បញ្យល់ថាវាអត់មានសត្វផងហើយវាមានតែនាមហើយនឹងរូបហើយអ្នកឯងវិច្ឆ័យស្អីយកទៅសួរនោះដល់ពេលទៅសួរព្រះអង្គដល់ចម្រើនសត្វស្លាប់ហើយកើតទៀតអត់ព្រះអង្គថាសួរអត់ត្រូវដល់ពេលយកដូរសនួរណាព្រះពុទ្ធព្រះអង្គដល់ចម្រើនអញ្ចឹងមានន័យថាស្លាប់ហើយអត់កើតទៀតទេហ៎អានឹងកុំត្រូវទៀតមិនចេះព្រះពុទ្ធព្រះអង្គដល់ចម្រើនអញ្ចឹងសត្វស្លាប់ហើយកើតទៀតក៏មានមិនកើតទៀតក៏មានអានឹងកុំត្រូវទៀតមិនទៀតមិនត្រូវទៀតហើយព្រះពុទ្ធព្រះអង្គដល់ចម្រើនសត្វស្លាប់ហើយកើតទៀតក៏មិនកើតទៀតក៏មិនមែនទេមិនមែនតែទាំងពីរហ្នឹងអានឹងកុំត្រូវទៀតហើយមិនបានត្រូវអញ្ចឹងតែយើងយកអភិភពវិញទៅសួរបសួរព្រះអង្គក្នុងគណៈដែលព្រះអង្គមិនចង់និយាយសម្បតិភាសាព្រះអង្គកំពុងតែចង់បង្ហាញអំពីភាពពិតមួយគេហៅថាភាពពិតសច្ចៈមួយសច្ចៈបែបបរមត្ថសច្ចៈដែលវាគឺជាសច្ចៈពិតភាពពិតនៅលើលោកដល់ពេលនោះព្រះអង្គនិយាយទៅរឿងខណ្ឌនិយាយទៅរឿងធាននិយាយទៅរឿងអាយតនៈដល់ពេលនិយាយទៅរឿងខណ្ឌបែកធ្លាយខណ្ឌ5ការរស់នៅវាចម្រើនយ៉ាងម៉េចដល់ពេលបែកទៅវាបែកយ៉ាងម៉េចអ្វីដែលហៅថាបែកដូចពពុះទឹកអញ្ចឹងព្រះអង្គខំលើកណាមនីភិក្ខុទាំងឡាយខណ្ឌ5ហ្នឹងពេលដែលបែកធ្លាយទៅដូចពពុះទឹកអញ្ចឹងណាឯងឃើញទេប៉ោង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 ដល់ពេលភុះគឺភុះទៅវិញអញ្ចឹងការងាប់មានន័យថាម៉េចអត្តន័យនៃការស្លាប់អត្តន័យនៃការបែកធ្លាយគឺការអស់ទៅមានហើយអស់មានអស់ហ្នឹងគេហៅថាងាប់
ដល់ពេលយើងក៏អត់អញ្ចឹងបើប៉ាត់ព្រះអង្គដល់ចម្រើនណាដូចគុណណាតើមនុស្សស្លាប់ហើយហ្នឹងទៅណាទៀតអាទៅណាទៀតហ្នឹងចង់និយាយថាម៉េចមានស្អីបន្ទាប់ពីដួលហើយហ្នឹងទៅទៀតដែលការពិតលោកកំពុងតែចង់និយាយថាវាមិនចឹងទេដូចទៀនមួយដើមកំពុងតែឆេះអញ្ចឹងណាមានទាំងភ្លើងមានទាំងដើមទៀនណៃឃើញអត់ឃើញណាឥឡូវមើលទាំងអស់គ្នាទៀនមួយដើមកំពុងតែមានភ្លើងឆេះឥឡូវបើតួកមុនទៀនហ្នឹងវាអស់ហើយភ្លើងនេះវាលត់ហើយសួរថាវាសល់អីទៀតថាវាអត់សល់ហើយឯងមើលសួរអីហ្នឹងមើលសួរថាបបិតដឹកគុណដល់ចម្រើនហើយដឹកគុណហើយព្រះអង្គហើយបន្ទាប់អំពីភ្លើងឆេះអស់ទៀនហ្នឹងវាឆេះអស់ហើយតើភ្លើងទៅណាទៀតតើភ្លើងទៅណាទៀតឃើញដូចតែគ្នាសោះហ្នឹងអាមើលឃើញបាញ់ៗហ្នឹងថាវាមិនទៅណាទេអានោះគេហៅថាលលូតអញ្ចឹងដែលថាងាប់គឺវាអញ្ចឹងអត្តន័យនៃការបែកធ្លាយគឺវាអញ្ចឹងហើយមើលសួរថាវាទៅណាទៀតហ្នឹងវាខុសឬត្រូវថាវាខុសអញ្ចឹងណានៅក្នុងពេលហ្នឹងព្រះអង្គអត់និយាយពីរឿងការស្លាប់ការកើតនិយាយពីរឿងទៅហើយទៅទៀតបុគ្គលបញ្ញត្តិអានេះបន្ទាប់អានេះធ្លាប់ជាស្អីធ្លាប់ជាស្អីលែងនិយាយអញ្ចឹងនិយាយតែពីរឿងភាពជាក់ស្ដែងថាតើស្អីដែលមានក្នុងដែលកំពុងតែមានក្នុងបច្ចុប្បន្នគឺមានតែខាន5ដែលបែកធ្លាយទៅហើយអាមិនទេតែហៅថាបែកធ្លាយដែលហៅថាបែកធ្លាយគឺវាអត់មានទៀតគឺវាសូន្យក្នុងភាពជាក់ស្ដែងគឺវាសូន្យដោយក្របស្វាយមួយអញ្ចឹងដែលយើងស៊ីសាច់ហើយយើងកប់ទៅក្នុងដីអញ្ចឹងមកទឹកក្រោយកន្លះខែក្រោយយើងទៅកាយមើលវាអត់ឃើញអីវាលីខសលអានោះអត្តន័យនៃការងាប់គឺអញ្ចឹងអត្តន័យនៃការបែកធ្លាយខាន5គឺអញ្ចឹងអានឹងគេហៅថាបរមត្ថភាសាកាលណានិយាយពីរឿងខាន5និយាយពីរឿងធាតព្រះអង្គក៏បង្កើតភាសាដែលវាប្រឆាំងជាមួយនឹងការត្រិះរិះរបស់យើងថាសត្វណាយើងបង្កើតភាសាថាសត្វថាបុគ្គលថាវិញ្ញាណថាសរីរៈថាព្រលឹងដើម្បីពពុទ្ធត្រាស់ដឹងព្រះអង្គបង្កើតភាសាមួយប្រភេទដើម្បីប្រឆាំងជាមួយនឹងភាសាអាចាស់ចាស់កម្រិលក៏ព្រះអង្គប្រើពាក្យថាធាតរូបធាតចក្រធាតឯងអញឃើញអញលើព្រះអង្គមករូបធាតចក្រធាតវាទៅអញ្ចឹងណាមានតែធាតមានតែអាយតនៈមានតែខណ្ឌគុំហើយក៏បែកគុំហើយក៏បែកអានឹងក៏ហៅថាធម្មទេសនាបែបបរមត្ថនិយាយពីការពិតតែមួយការពិតឯងការពិតស្ដែងស្ដែងគឺវាអញ្ចឹងតែនៅក្នុងពេលខ្លះព្រះអង្គនិមន្តទៅជន់បតទៅជួបអ្នកក្រទៅជួបមនុស្សចាស់ទៅជួបអ្នកដែលមានប្រាជ្ញាស្មារតីទុនជាតិដូចតែយើងអញ្ចឹងណាកំពុងតែជួបជពៈបច្ចេកគ្នារឿងការរស់ពេញទំហឹងនេះកំពុងតែឆ្លាតជារោគកូវីដ -19 នេះព្រះអង្គក៏បង្រៀនពីការរស់នៅមានអនាម័យរស់នៅត្រូវប្រយ័ត្នប្រយែងរស់នៅហ្នឹងណាត្រូវសេពគប់បណ្ឌិតត្រូវប្រឹងប្រែងរៀនសូត្រក៏និយាយអញ្ចឹងទៅបង្រៀនឲ្យរស់នៅឲ្យវាត្រឹមត្រូវទៅក្នុងផ្លូវហ្នឹងទៅឲ្យវាស្រួលអញ្ចឹងទៅមិនទៅនិយាយពីរឿងខណ្ឌអីទេក៏និយាយពីរឿងថាអ្នកនេះជាតិមុនជាស្អីដូចថាបុគ្គលនេះពូកមីងខនេះគាត់រស់នៅជាមនុស្សគាត់ជួយគេគាត់ចែកម្លែកគេគាត់ធ្វើតបុណ្យបន្ទាប់ពីគាត់ស្លាប់ទៅណារាងកាយគាត់ស្លាប់ទៅណោះគាត់តកើតក្នុងកំណើតជាស្អីទទួលសក់ទុកយ៉ាងម៉េចហ្នឹងគឺនិយាយបែបសមតិនិយាយពីបុគ្គលហើយអញ្ចឹងព្រោះហេតុអីព្រោះថាខណ្ឌ5ដែលបែកធ្លាយទៅហ្នឹងវាជាហេតុនាំឲ្យមួយទៀតមានឡើងមិនមែនអាចាស់ហ្នឹងវាទៅទេប៉ុន្តែអាហ្នឹងបែកធ្លាយទៅវាជាហេតុអ្វីដែលហៅថាជាហេតុបានន័យថាវាត្រឹមតែជាឥទ្ធិពលក្នុងការឲ្យអាថ្មីកើតឡើងដែលអាថ្មីនោះជារបស់ថ្មីសុទ្ធគ្រាន់តែមានអាហ្នឹងជាហេតុឧបមាឲ្យស្ដាប់ដើម្បីយល់ដូចផ្លែស្វាយមួយដែលខ្ញុំស៊ីទៅហើយណាខ្ញុំកប់ទៅក្នុងដីមកទឹកក្រៅកាយមើលទាំងអស់គ្នាវាអត់ឃើញស្អីទេអាចាស់គ្រាប់សកៃសបកផ្លែស្អីស្អីទាំងប្រមាណដែលជារបស់ចាស់នេះដែលយើងធ្លាប់នឹងឃើញវាអត់មានឃើញទៀតទេដល់ពេលប្រឡោកស្វាយដែលវាដុះឡើងនោះវាមានជីមានទឹកមានដីបច្ច័យរបស់វាមាននោះវាដុះទៅ10ឆ្នាំក្រោយមានផ្លែស្វាយមួយនៅចុងនោះដល់ពេលយើងទៅបេះផ្លែស្វាយយើងដដែលណាទៅបេះផ្លែស្វាយមួយនៅចុងយើងមកទៅពីស៊ីយើងហើយក៏កើតសំណួរសួរថាតើផ្លែស្វាយហ្នឹងអាថ្មីឬអាចាស់យើងឆ្លើយទៅអស់គ្នាថាថ្មី
សាច់គាត់ថ្មីរសជាតិគាត់ថ្មីខ្លែបគាត់ថ្មីសកៃគាត់ថ្មីកើតចេញពីដីកើតចេញពីឧស្ម័នកើតចេញពីទឹកកើតចេញពីអាកាសធាតុរស្មីសង្យោគថ្មីទាំងអស់ហ្នឹងមានអាចាស់ណាអាចាស់នៅណាអាចាស់នៅ10ឆ្នាំមុននៅដីនោះបាត់សមោលយូរហើយប៉ុន្តែសួរមួយទៀតបើសួរពីតំណាក់តំណងហេតុផលសួរថាអាថ្មីហ្នឹងដែលវាកើតហ្នឹងវាមិនតាក់ទងអាចាស់សោះទេអីបើគ្មានអាចាស់តែថ្មីហ្នឹងកើតឡើងបានអត់ថាវាអត់ទេវាមានអាចាស់ជាហេតុប៉ុន្តែឥឡូវហ្នឹងមិនអាចាស់ទេដូចគ្នាការរស់នៅជាមនុស្សធ្វើបន់ធ្វើបាបទៅងាប់ទៅក៏វាសូន្យដោយបរមត្តណាភាពយកស្ដែងក៏វាសូន្យប៉ុន្តែពេលកំណើតថ្មីដែលវាកើតមកហ្នឹងវាគ្រាន់តែមានអាចាស់ហ្នឹងជាហេតុដល់ពេលយើងនិយាយដោយតំណាក់តំណងណាដោយការដឹងគុណអញ្ចឹងទៅយើងក៏និយាយទៅថានៅនោះធ្លាប់មានឧបការៈដល់ខ្ញុំឥឡូវកំណើតកើតជាទេវតាកើតជាប្រែតប្រៈតតោទៅហើយយើងទាំងឡាយនៅជាមនុស្សក៏ធ្វើបន់កុសលទៅប្រកាសទៅដឹងយ៉ាងធ្វើម៉េចអញ្ចឹងណាបសាទាំងឡាយឯណាដែលធ្លាប់ត្រូវជាញាតិនឹងចាំខ្ញុំទេអនុមោទនាទៅថាអ្នកនោះបានធ្វើបន់អ្នកនោះបានធ្វើល្អដូចញាតិបស់បាទពំប្រសាអញ្ចឹងកើតទៅជាកំណែប្រៈតតោនោះដល់ពេលដឹងថាបាទពំប្រសាធ្លាប់ជាញាតិខ្លួនពីណាពីណាមកអញ្ចឹងមកយំយែកមកឲ្យបាទពំប្រសាឃើញបាទពំប្រសានោះភ័យមិនដឹងធ្វើម៉េចកើតស្អីចេះកើតស្អីចេះទៅសួរព្រះអង្គដល់ពេលទៅសួរព្រះអង្គព្រះអង្គប្រាប់ថានេះនឹងធ្លាប់ជាញាតិកើតជាប្រែតអាយុវែងណាការប្រពុតមនាមកកសនធោត្រាស់ដឹងនឹងទៅសុំទៅសួរព្រះអង្គម្ដងហើយថាកាលណាទៅបានញាតិរបស់ខ្ញុំកាលណានឹងកើតថានោះចាំទៅមុខទៀតទៅសួរព្រះអង្គមុខទៀតដល់ពេលមកប្រពុតមនាមកោនៀកកមណោក៏ព្រះអង្គប្រាប់អញ្ចឹងទៀតម្លងមកប្រពុតកសបៈទៀតព្រះអង្គក៏ប្រាប់អញ្ចឹងទៀតថានោះចំនួនប្រពុតសង្ឃៈកោដមប្រែតនឹងសួរប្រមាណដងហើយបើយូរវែងពេកដល់ពេលមកជួបព្រះអង្គព្រះអង្គថានឹងញាតិរបស់ឯងពំពិសាណោះក៏ទៅយំទៅយាយបង្ហាញខ្លួនទៅពួកដឹងថាតាមានហេតុពំពិសាទៅសួរព្រះហ่ะដល់ពេលព្រះប្រាប់ការពិតមុខជាធ្វើបន់ណាដល់ពេលដឹងការពិតទៅក៏ចែកលេខទៀនទៅទៅដោយម្ដាយនៃបុណ្យកុសលទាំងឡាយហ្នឹងសូមឲ្យញាតិនឹងបានសេចក្តីសុខបំណងហ្នឹងក៏ប្រកាសអញ្ចឹងទៅដល់ពេលពួកប្រែទាំងឡាយដឹងរឿងពួកចាំយូរហើយនោះក៏ត្រេកអរនឹងទៅវើល្អដែលបាត់ពំពិសាធ្វើថ្វាយទៀនចំពោះព្រះក្នុងពេលហ្នឹងទៅកុសលទួសង្ខាក៏បកើតដែរដល់ពេលទួសង្ខាជាបុណ្យនឹងជាឧបខេតកកម្មចូលទៅផ្ដាច់កំណត់ប្រែនោះដោយមនុស្សអាក្រក់ខ្លះធ្វើរស់នៅក្នុងផែនដីសប្ងៃហ្នឹងសូម្បីតែម៉ែឪខ្លួនឯងក៏សម្លាប់បានណាដល់ពេលធ្វើទៅធ្វើបាបខាងពេលទៅឧបខេតកកម្មចូលមកឯងងាប់ឆាប់ហ្មងមិនបាច់នៅយូរទេបើយើងធ្វើបាបធម្មតាយកទឹកយកដីគេហ្នឹងវានៅរស់ទៀតពួកកម្លាំងកម្មចាស់វាគ្រប់គ្រងវាចេះតែរស់សិនហើយប៉ុន្តែពេលយើងធ្វើបាបកម្មណាដែលវាខូខើខាងពេលទៅអាកម្លាំងកម្មវាគុំគ្នាវាជាឧបខេតវាចូលទៅផ្ដាច់ហ្មងឧបខេតវាចូលទៅសម្លាប់រស់នៅជាមនុស្សបានទេបញ្ញាក់ងាប់កំណត់ប្រែតក៏ចង់ដល់ពេលកុសលខាងពេលវាជាឧបខេតមិនគួរនៅក្នុងកំណត់ថោកទៀតទេក៏ងាប់ទៅបដិសន្ធិធិថ្មីកើតឡើងដោយណៃកុសលទៅកើតជាទេវតាកើតជាអីចឹងទៅណាអាត្រង់កន្លែងនោះដែលគេថាណែអ្នកដែលស្លាប់ទៅនឹងកើតជាអីជាអីនឹងបានទៅកាន់ឋានទីខ្ពង់ពួកដោយណៃនៃបុណ្យកុសលរបស់អ្នករស់អន្ធើនេះខ្ញុំយល់ទេប៉ុន្តែវាត្រូវតែនឹងអនុមោទនាដូចយើងអុជទៀនម្ដងបើអ្នកឯងមិនមកអុជទេខ្លួនឯងបានពលើពីណាយើងអុជទៀនចោលទៅទេនឹងអុជកដាលវាលហើយបើអ្នកឯងមានដងទៀនដែរមិនអុជទេវាបានភ្លឺពីណាទៅដូចគ្នាបើបុណ្យកុសលយើងធ្វើឲ្យសត្វទាំងអស់នឹងមិនចេះអនុមោទនាទេដូចបុគ្គលពួកខ្លះអញ្ចឹងគេធ្វើបន់ធ្វើទៀនគេធ្វើល្អមិនចេះត្រេកអរឯណាដឹងតែពីស្ងៀមហ្នឹងដឹងតែពីចំណែនទៀតក៏មានបើអាគេធ្វើអកធ្វើបាបហ្នឹងចេះត្រេកអរបើតែគេនិយាយដើមគ្នាគេបើកគេហែកគេណាណាអូត្រេកអរចូលទៅដូចជាសាទៅក្នុងរឿងប៉ុន្តែត្រង់ណាធ្វើល្អមិនចេះត្រេកអរទេមាត់ឲ្យបិទចិត្តឆឹងអានោះវាអញ្ចឹងប្រែពួកខ្លះហ្នឹងបើទោះគេធ្វើល្អដែរឯងបិទមាត់ចិត្តឆឹងទៅមិនចេះត្រេកអរឯផងធ្វើម៉េចណាណាជួយបានរឿងស្លាប់រឿងកើតហ្នឹងអញ្ចឹងទេណាញោមអញ្ចឹងពេលណាដែលព្រះអង្គនិយាយពីរឿងស្លាប់ហើយកើតទៀតនិយាយពីរឿងមនុស្សល្អមនុស្សអាក្រក់ជាតិមុនជាស្អីជាស្អីហ្នឹងគេហៅថាសម្មតិទេសនាហើយយើងក៏ព្យាយាមយល់ទៅតាមនោះទៅ
បដិបត្តិតាមដងទៅឧទ្ទិសបុណ្យឧទ្ទិសកុសលយ៉ាងម៉េចបានកាលណាព្រះអង្គចង់ប្រាប់ពីការពិតមួយដែលគិតឃើញថាឯងមានប្រាជ្ញាចាស់ខ្លាំងហើយព្រះអង្គនិយាយពីរឿងបរិមត្តពេលនោះអត់និយាយពីរឿងស្លាប់កើតទេអត់និយាយពីរឿងសត្វណាទៀតទេនិយាយតែរឿងខណ្ឌតថាគាត់ឃើញតែប៉ុណ្្នឹងឃើញតែខណ្ឌឃើញតែធាតុអាយតនៈឃើញតែប្រគំហើយនឹងបែកហ្នឹងហើយឯងមកដាក់សត្វដាក់វិញ្ញាណស្អីក្នុងហ្នឹងវាអត់មានទេអញ្ចឹងនេះជាការបកស្រាយសម្រាប់សំណួរញោមស្រីគាត់សួរតាមឆាតបកស្រាយយុមិញម្ដងញោមអធិស្ឋាននិយាយវាមិនទាន់បាននេះទេទូរស័ព្ទអស់អស់លុយក៏ដាច់ទៅបាត់ទៅអាត្មាគិតថាវាសេវាវាមិនល្អគួរចាំមកសន្ទុះដល់ពេលឆែកមើលលុយទៅវាអស់ទៅដល់ពេលថ្ងៃហ្នឹងបកស្រាយរឿងនឹងបន្ថែមនឹងខឹមថាញោមអ្នកចូលស្ដាប់ពីយុមិញហ្នឹងអាចបន្តអាចយល់បានណាហើយរឿងស្លាប់កើតនឹងវាអញ្ចឹងដល់ពេលតាក់តងនឹងជំនឿមួយដែលមនុស្សសពថ្ងៃជាឃើញថាអ្នកស្លាប់ខ្លះមកពយល់សពគេចូលរូបទៅកើតឯណាឯណីខ្ញុំកណាប្រទេសខ្មោចនេះប្រទេសខ្មោចថាពួកស្អីថាវាមិនមែនជាអ្នកស្លាប់ទៅនោះទេដូចតែបាននិយាយអញ្ចឹងអ្វីដែលបែកទៅវាគ្មានសល់ឡើយសួរថាវាបានស្អីមកពយល់សពនោះអត់ទេបើកំណើតថ្មីដែលវាត្រូវកើតវាកើតជាស្អីរួចបាត់ទៅហើយវាលឿនរហ័សដូចចមោលនឹងកាយអញ្ចឹងកាយអង្គុយទៅណាសមោលទៅទៅនោះវាលឿនរហ័សអញ្ចឹងវាគ្មានស្អីណាមួយដកទៅហើយតែតោកដើរចូលគេចូលឯងវាខុសការពិតបន្តែសួរថាហេតុការទាំងឡាយដែលគេជិះតែបានប្រទេសហ្នឹងថាវាស្អីថាពួកអមនុស្សទាំងឡាយដែលជាកំណើតមួយនោះនៅជាមួយយើងឥឡូវនេះដែលយើងវាមិនទួស្គាល់ថាវាមានប៉ុន្តែការពិតវាមានពួកអញ្ចឹងដល់ពេលយើងពើប្រទេសជួបគ្នាម្ដងមកកាលទៅវាមិនដឹងថាម៉េចកាត់យល់ថាមកពួកអ្នកងាប់ហ្នឹងងាប់ទៅវាមិនតន់អស់ហ្នឹងពួកហ្នឹងហើយបានវាចេះតែមកជួបឯងនោះមិនចាប់មកហើយសោះនោះបែរវានៅជាប់អីមិនដឹងថាវាមែនទេជាពួកអមនុស្សទាំងឡាយនៅក្នុងសម័យព្រះខ្ញុំជារឿងសាមញ្ញដែលទេវតាចុះមកស្ដាប់ធម៌ចុះមកស្ដាប់ធម៌ជារឿងសាមញ្ញមនុស្សសម័យមុនគេមិនផ្លែថាទេវតាមានមានគេផ្លែព្រោះវាជាសាមញ្ញហើយកិច្ចទាំង5របស់ព្រះពុទ្ធព្រឹកឡើងភ្ញាក់ប្រយុទ្ធពិចារណាមើលសត្វណាដែលមានឧបនិស្ស័យដើម្បីទៅសម្ដែងធម៌ប្រោដល់ពេលទៅបណ្ឌបាទក៏សម្ដែងធម៌ទៀតនឹងងេកឡើងណែងធម៌ដល់បាសបាសកាម៉ោង3ម៉ោង4ហ្នឹងម៉ោង5ហ្នឹងអ្នកស្រុកឥន្ទានឹងគេស្ដាប់ធម៌វត្តចិត្តពុនរាល់ថ្ងៃដល់ពេលល្ងាចបន្តិចម្ដែងធោះដល់ពិខុជប់បន្តិចណាដល់ពេលយប់ជ្រៅបន្តិចទេបណ្ដាជួនកាលក៏ប្អិនជួនកាលក៏ព្រមចុះមកសួរបញ្ហាធោះតែញឹកដោយពួកសិទ្ធិខាត់ប្ដីចូលទៅសួរលោកអញ្ចឹងតនេតនេតនេអោះអញសម្រាប់ការងារដាក់គ្នាពី3នាក់ទៅវត្តលោកទៅនេះមុនទីគុណដោះស្រាយបញ្ហាធោះអាចទៅបើកណាឆ្ងល់អីអញ្ចឹងណាជាតិជាកុហករវល់ធ្វើការពេកមិនបានយល់ដឹងទេរឿងមេរៀនព្រះឥឡូវសង្ឃឹមដេចគុណឲ្យបានរៀនសូត្រពីប្រាប់នេះមើលរបៀបយកជួនកាលទេវតាមកទាំងក្រុមទាំងក្រុមមកសួរនាំបងអើយមិនទៅមិនទៅអញ្ចឹងពួកគេវាមិនយល់ដែរជាទេវតាក៏ប៉ុតមែនមិនមានប្រាជ្ញាឯណាអត់ផងដោយមាងកូឡូសោនឹងដែលញោមចំណាំមុនលោកទៅសោតមុនលោកសោតអាសេវនាជាពៀលៀនាងបណ្ឌិតានាងជាសេវនាគេហៅព្រូទេវីនោះណាសួរថាមនុស្សអ្នកសួរឬទេវតាអ្នកសួរទេវតាអ្នកសួរទេមនុស្សគ្មានគំនិតសួររឿងនោះទេអារឿងរ៉ាវវាអញ្ចឹងវាតាក់តងរឿងវាមានមនុស្សបកកើតមាងកុលណាពួកខ្លះវាយល់ថានេះមាងកុលសេរីសួស្តីវានៅតាមភ្នែកទេតែភ្នែកយើងឃើញអីល្អល្អអាហ្នឹងហើយមាងកុលហើយបើភ្នែកឡើងឃើញតាឡាន long visor ទៅឃើញតាលុយពេញពេញកេះអញ្ចឹងទៅឃើញតាមាសឃើញតាប្រាក់ឃើញតាទូរស័ព្ទបើភ្នែកឡើងឃើញប្តីជូនផ្កាយអញ្ចឹងណាអាហ្នឹងគេហៅថាមាងកុលឲ្យតែបើភ្នែកឡើងឃើញល្អល្អសុបាយហ្នឹងមាងកុលហើយអ្នកខ្លះគេថាអញ្ចឹងមាងកុលដល់ពេលពួកខ្លះទៀតគេថានេះអាហ្នឹងមិនមានគុលទេពួកធ្ងន់នឹងតិចណាគេថាពួកអាណាលឺលឺមិនមានគុលលឺចម្រៀងលឺតន្ត្រីលឺគេពោលពាក្យអូនបងលឺគេយកចិត្តនោះមិនមានគុលអាពួកធ្ងន់នឹងតិចនោះវាពោលថានោះមានគុលដល់ពេលពួកខ្លះទៀតវាថាមែនទេបើតាមតែភ្នែកតាមតិចមិនមានគុលនេះអាពួកពាល់ត្រូវនេះអាសោយរួអាហិតក្លិនអាផ្ទាល់ពាល់ភ្លុកភ្លុកនេះបានវាជាមានគុល
ហើយក៏ជាតែព្រោះបកាយគ្នាទេពួកណាដែលធ្ងន់ខាងភ្លុកទេក៏វាទៅគ្រប់ត្រូលខាងហ្នឹងទេពួកណាដែលធ្ងន់ខាងមើលទេទៅចិត្តមើលទូរស័ព្ទអីចឹងទេក៏គ្រប់ត្រូលពួកមើលទៅដល់ពេលពួកណាវាចិត្តខាងស្ដាប់ចម្រៀងទៅវាគ្រប់ត្រូលខាងស្ដាប់ទៅក៏ឆ្លោះបកាយគ្នាពេញទឹកពេញដីមិនដឹងថាយ៉ាងម៉េចទៅមិនអង្គុលប្រកបមនុស្សក៏ឆ្លោះបកាយគ្នាកាន់តតិគ្នាទៅទាំងវងទៅវងដូចយើងឥឡូវចឹងណាបាក់ណាតតិខាងនោះគ្រូខាងនេះគ្រូខាងនោះនិយាយគ្នាបានទេឲ្យតែមានគ្រូមេមួយនាំមុខហើយគឺអាផ្សេងនិយាយបានក្រុមនេះក្រុមនោះគេនិយាយបានទេឲ្យតែគ្រូខ្លួនឯងនាំមុខហើយទៅឲ្យរកធម៌ពិតរកធម៌មែនឃើញទេមេរៀនរបស់ព្រះមិននៅជាកដាលទេព្រះពុទ្ធសំដាយមេរៀនមកយ៉ាងម៉េចយ៉ាងម៉េចនោះវាមិនខុសគ្នាទេអ្នកណាយកទៅនិយាយដែរវាលែងតែអ្នកនោះនិយាយខុសបើមេរៀនរបស់ព្រះវាតែមួយនោះប៉ុន្តែពេលគ្រូវាមានអញធំពេកវាយកមេរៀនទៅជាបោះខ្លួនទៅវាឆ្នៃចេះយកទៅវាទៅជារឿងធម៌អញធម៌ហែងហ្នឹងទៅខាងអញខាងគេទៅក៏ជឿតែគ្រូហ្នឹងទៅរកមេរៀនព្រះពិតមិនឃើញទេដល់ពេលក្រុមនោះមានតាំងចុងតាំងពីសម័យព្រះដល់ពេលទេវតានេះគឺមិនយល់ដែរឃើញមនុស្សទៅទាំងវងទាំងវងក៏ចេះនាំគ្នាគិតគិតខាងណាចេះខាងណាចេះក៏ឆ្លោះគ្នាទាំងទេវតានោះទៀតមួយថាចេះមួយថាចុះរហូតដល់ព្រំមិននឹងដោះស្រាយយ៉ាងម៉េចពីដំណប់ឆ្នាំខ្ញុំប្លន់ដល់ឆ្លោះនឹងរឿងហ្នឹងអាម៉េចទៅហៅថាមង្គលអាម៉េចទៅហៅថាមង្គលបកាយនេះពីដំណប់ឆ្នាំរោគពលឹមឃើញទេដូចខ្មែរយើងប្រហែលសតវត្សហើយរោគពលឹមឃើញមិនដឹងយកផ្លូវត្រូវដែលនាំឲ្យប្រទេសជាតិសុខចម្រើនមិនវាមិនដឹងម្ដងយួនម្ដងចិនចាក់ទៅរហូតនេះសប្ដាហ៍ថ្ងៃនេះយួនចិនណានិយាយបានទេនិយាយគេថាឯងនឹងក្បត់ជាតិណាទៀតឡើយបើណាចឹងរៃថោកជាតិនោះអត់សេពគុកមិនមើលទេងាប់ឲ្យប្រទេសទៅដនដាបរឿងចិនយួនបើមិនដកខ្លួនចេញពីចិននឹងយួនទេមានថ្ងៃចម្រើននេះស្រុកយើងនោះហើយតែមហាមិត្តម៉ឺនឆ្នាំពាន់ឆ្នាំនៅជាប់នឹងទេគ្មានថ្ងៃចម្រើនទេងាប់តែអ្នកតូចងាប់តែអ្នកធំបើអ្នកតូចងាប់មុនពួកអ្នកប្រឆាំងងាប់មុនពួកអ្នកស្រោបងាប់តាមក្រោយដូចយើងច្បាច់ក្រោចរបស់កុំនេះដូចច្បាច់ក្រោចអញ្ចឹងច្បាច់អស់ដូចក្រោចអញ្ចឹងតិចជ្រក់តិចជ្រក់តិចជ្រក់ដល់ពេលក្រោចអស់ហើយសួរសបងយកទៅណាយកទៅកាត់អាចអីយកទៅកបាត់ចោលទៅណាសបងក្រោចទុកទៅអីដូចគ្នាពួកអាណាគេយកទៅប្រើអាចប្រើហើយធ្វើបាបគ្នាឯងប្រើលោទៅអស់ជាតិទៅកំចាត់ចោលទៅណាទុកទៅអីបដូរពូជសាសទៅពុកទៅពុកពិតពិតទៅអាពួកណាដែលធ្លាប់ទៅប្រើបានហ្នឹងឲ្យវាស៊ីចុកមួយផ្លែទៅហើយក្រោចយកវិញអស់ទៅច្បាច់កោងាប់ទៅរបបកុំនេះគឺអញ្ចឹងហើយខ្មែរយើងស្រឡាញ់ណាចិនយួនអឺរ៉ុបសេពគប់ទេដល់ពេលមកមើលមេរៀងរបស់ព្រះអង្គថាអសេបាណាចាពីលានណាំងចង់ឲ្យចម្រើនដបងដៃណាដកខ្លួនចេញពីគុលពីលសិនទៅវាមិនមែនមានគុលនៅតិចនៅភ្នែកនឹងជាធំទេនេះនេះហេតុទី1គឺណៃដកខ្លួនចេញទៅពីពីលដកខ្លួនចេញទៅពីគុំនេះមើលបំស្រួលឥឡូវដូចសម័យសង្គមរាជនិយមយើងសេពគប់អឺរ៉ុបមករយៈឃើញសង្គមយើងស្រួលអត់សម័យសង្គមរាជនិយមចំនួននរោដមសេនុនោះបាទសេនុឃើញស្រួលឃើញចម្រើនមករយៈដែរដល់ពេលឥឡូវបានតែមើលវីដេអូចាស់ហើយអង្គុយអាឡៃហ្នឹងអូយវាដើមដល់ស្ដាយស្ដាយស្រុកយើងរីកចម្រើនគ្រប់មុខខេត្តណាក៏ដូចខេត្តណាវិស័យសេដ្ឋកិច្ចកសិកម្មឧស្សាហកម្មស្រុកយើងចង់ទៅជាក្លាស៊ីបាត់ហើយសម័យសង្គមរាជនិយមនាំមុខគេនាំមុខសង្ហបុរីទៀតយូរនៅនឹងចិនយូរនៅនឹងថៃហ្នឹងបានប្រហែលសម័យសង្គមរាជនិយមទេយើងលើសគេនាំមុខគេប៉ុន្តែពេលមិនដូរការសេពគុំអោបកសោបសេនុងអោបកសោបជាមួយយួនឃើញតែតផលគេនិយាយបានទេខឹងគេបាច់ទៅឥឡូវគាត់ក៏ស្លាប់ទៅបាត់ទៅបសល់តែភាពជឿចាប់ឲ្យគេនោះមានចង់និយាយបានទេមេត្រាគាត់នឹងចាប់គេដាក់គុកខាងទៅអារឿងតែរឿងសេពគប់ខុសនោះមេរៀនរបស់ព្រះថាអសេបាណាចាពីលានណាំងដកខ្លួនចេញពីពួកខូចសានបានវិស្រួលស្រុកយើងបើមិនដកពួកអញ្ចឹងចេញទេអត់ស្រួលទេកលុកកោពេញបន្ទប់ឯងចង់រស់ស្រួលក៏ឲ្យស្រួលដែរកុំសង្ឃឹមយ៉ាងយ៉ាងគាត់ហ្នឹងបើទៅតាមមេរៀនព្រះអសេបាណាចាពីលានណាំងដកតែខ្លួនចេញពីពួកខូចសានរស់ស្រួលទៅបាត់ធូរស្រាលបងបញ្ហាត្រកខ្មែរយើងធូរមែនតើ
បន្ទាប់ពីនឹងមកសេបណ្ឌិតាណាយសេវណ្ណាសេគុកណាដែលល្អល្អល្អនាំដីចម្ដានឃើញនេះដកខ្លួនរៀងពីពួកខូចទៅរកពួកចម្ដានចម្ដានពោជាចពោជានិយាយណាងអំពើណាទាំងវើណាចលកណាចលណាណាដែលនាំការចម្ដានចូលបូជាវាពង្រឹកវាឃើញនេះតាមគីថានេះនាំដីចម្ដានដល់ប្រទេសខ្មែរយើងបានតែយើងមានអនុវត្តឯណាបានតែសោតនោះនិយាយយាយតាតានឹងនិមន្តលោកទៅមានឲ្យលោកបយលឯណាក៏ទៅរឿងសោតមកដូចគាត់ណាបញ្ញាប់ឆាន់ជួនកាលទៅសោតនោះសិតកំងបើលោកសោតមិនអស់តាមចិត្តរបស់គាត់ទេបានឆាន់បាយទេអត់ងាប់ទេឲ្យតែបានសោតស្ដាប់មិនគ្មានយល់បានជាការស្អីអនុវត្តមិនកើតឬមិនយល់ផងសាក់បល័យវិញចង់ហ៎អារឿងយើងកាន់ពុទ្ធសាសនាដល់20ឆ្នាំគេនៅមើលងាយបានទេអ្នកកាន់ពុទ្ធសាសនាមានគោលងឹតឬលងងយ៉ាងហ្នឹងដោយសារវាមានត្រឹមតកម្មវិធីបើញោមចូលទៅវត្តថ្ងៃក្រោយញោមទៅជួបលោកអង្គណាក៏ដោយអាត្មាមិនថាលោកអង្គណាទេញោមទៅជួបលោកអង្គណាក៏ដោយរឿងដែលត្រូវធ្វើជាមួយលោកតាមួយឯងគឺនិមន្តលោកសំឡែងធោះក្រៅពីនោះញោមទៅដៃទៅទេក៏ដោយទៅទឹកសុតម្ដងក៏ដោយគ្មានលោកណាមកទៀមទៀតដាក់សម្ពាធអីលើញោមទេមិនកសាងបាច់អីទេគាត់ថាវាកសាងដូចមិនកសាងទេឲ្យទៅជួបលោកបើលោកនឹងមិនកំណាញ់ទេនិមន្តលោកសំឡែងធោះគ្រាន់ថាអើយើងជាបាសកបាសកាមានសាមីជាកម្មខ្លះផងកុំវារបៀបគិកោមនោចេតនាគិកោមួយលោកណាយើងពួកយើងជីវិតជាຕົកដូចតែគ្នាគេក៏មិនលោកវាមិនត្រូវទេគ្រាន់តែប្រើភាសាសុជីវធម៌បែបខ្មែរទៅដូចគាត់ណាសូមនិមន្តម្ដាយធម៌មកទេសនាទៅក្រាលកំរាលគួយឲ្យស្រួលបួរទៅលោកដោយលោកក៏ហត់ដោយក៏ហត់យ៉ាងមកបើមានភាពសមគួរទេក៏មានទឹកសតក៏មានទេសជាអីមកកំប៉ុងពីរកំប៉ុងទៅគេលោកទៅនិមន្តលោកម្ដាយធម៌ទេសនាតាមសមគួរទៅរៀបចេញមកវិញទៅនមស្ការលាអីទៅសួរសុខទុក្ខអីទៅតែប៉ុណ្ណឹងតាខ្ញុំមានធ្ងន់ស្អីមានលោកណាទៅទៀមទៀតបើលោកណាទៀមទៀតក៏មរាយលោកនឹងទៅជេរមរាយលោកនឹងទៅលោកនឹងទៀមទៀតនោះគ្រោះចូលទៅត្រូវតែចេះត្រូវតែចោះត្រូវតែដាក់នេះដាក់នោះជេរបចោលោកទៅមិនបាបទេពូទូបាបក៏មិនធ្ងន់ប្រមាណដែរពូលោកនោះវាមិនវាបំផ្លាញអ្នកស្រុកសំគេជេរទៅអាអ្នកស្រុកនោះវាអត់ទីពឹងដែរមករត់ទៅរកលោកនោះល្ងត់ល្ងងដែរបានចូលទៅរកលោកឯងក៏ទៅរឿងប្រកបចេះប្រកបចុះជូនការទៅឲ្យបាយឆានមិនឆ្ងាញ់សំតាមមាត់តណ្ដោនោះបន្ទោសគេបន្ទោសឯងប្រគេនលុយតិចដោយស្អីឡងចន្ទាអូយឯងកាលណាថ្ងៃហ្នឹងនឹងរបបហ្នឹងនេះរបបក្រសួងធម្មការយើងបៃលុកបៃលោនេះបើសិនក្រសួងធម្មការសម័យផ្សេងប្រហែលជាមិនរស់ទេតាមមើលនោះអាមកធ្វើអឺធ្វើសឿងអីចឹងណានិយាយប៉ាត់ណាប៉ាត់ណីគេមកអត់នៅទេប៉ុន្តែស្រុកយើងមិនដឹងធ្វើម៉េចស្រុកយើងណាធ្វើអីធ្វើតើណាទៅធ្វើអីណាដល់ពេលខ្ញុំមិនចេះទៅអឺណាយ៉ាងហើយនោះក៏នៅមានយាយតានិមន្តតារាដល់ពេលខ្ញុំមានខ្វល់អីចង់ណាថៃថាទៅឡើងទេសនាទៅជេរបចោអ្នកស្រុកទៅសម្ដែងថាខ្ញុំគឺខ្ញុំហើយអត់ទស្សនៈមួយគេនិយាយថាខ្ញុំគឺខ្ញុំមានកែប្រែមិនទទួលអត់ទៅអឺមិនទទួលអត់ទៅដឹងថាទោះជានិយាយអញ្ចឹងនិយាយតាក៏នៅតែមុនដែរព្រោះមិនតាំងឲ្យណាទេតបថ្ងៃវាទៅចង់អស់ទៅអាត្មាក៏ប្រងឲ្យចង់និយាយថាបើខ្ញុំទៅជួបលោករឿងដែលត្រូវធ្វើតែមួយមានតែសុំលោកបញ្យលធម៌ទេក្រៅពីនោះក៏ពេកកប៉ុកមិនបាច់ធ្វើទៀតហើយបើខ្ញុំចេញពីស្ដាប់ធម៌ទេសនាឃើញលោកលខេលខាពេកក៏មើលខ្លះដែរទៅបច្ច័យ4ហ្នឹងណាគេជីវោប្រគេនបាទប្រគេនស្អីនោះតាមញោមចង់ទៅមានអាណាគេដាក់សម្ពាធអ្ហ្មីទៅហៅថាធ្វើបន់ដោយសទ្ធាតែធ្វើបន់ដោយសទ្ធាគឺធ្វើដោយការចង់មិនមែនដោយការដាក់សម្ពាធបញ្ឆោតថាញ៉េចុះឯណាញោមចំណាំពេលញោមចូលទៅដល់លោកថ្ងៃនេះប្រាប់ញោមយ៉ាងខ្លីកតបកិច្ចដែលត្រូវធ្វើជាមួយនឹងលោកមានតែការសុំលោកបញ្យលធម្មទេសនាតែប៉ុណ្្នឹងគត់ក្រៅពីនោះសាមីជាកម្មយើងចូលទៅយើងជាមនុស្សមិនមែនមកវិញបោកកកូតដើរមកទៅទេទៅតាមមុខមិនមើលអញ្ចឹងទេក៏មានអាអោលំតូនអីសាមីកម្មសពគួរទៅប្រគេននេះប្រគេននោះមិនប្រគេនក៏ហីទៅនិមន្តលោកដល់ភាពសំគួរទៅបើលោកមិនតនេទេលោករវល់ទេឲ្យហេតុផលមកថាពេលនឹងមិនតនេទេញោមអើយចាំពេលក្រោយទៅ
អាត្មារវល់ចឹងទៅក៏ប៉ុណ្ណឹងទៅបើអ្នកស្រុកយើងចូលទៅរកលោកតែប៉ុណ្ណឹងខ្ញុំរឿងអីមិនចម្រើនផ្នែកកំណត់ប៉ុន្តែយើងវាអត់អញ្ចឹងឯណាឲ្យទៅទៅវាប់ឡើងកម្មវិធីដាក់បុកភ្លាមរកសេរីសួស្តីទៅរកប៉ុនទៅរកកសលទៅតែប្រាថ្នាទៅតែសូមទៅតែបួងសួងភាពជាក់ស្ដែងលោកមិនមានអនុងសម្រាប់ឲ្យណាវាគ្មានទេអារឿងសេរីសួស្តីណាដែលលោកផ្ទុកឯងឯងឲ្យញោមមិនធ្វើសោះបានណាបាទដោយអំណាចចង់យកចិត្តញោមខ្លាំងពេកទៅលោកក៏ចេះតែថាទៅញោមណាអ្នកអង្គុយអាត្មាប្រោះព្រំឲ្យប្រសិទ្ធិពរជ័យឲ្យហ្នឹងជាស្អីចេះតែនាំគ្នាកុហកគ្នាតតគ្នាទៅឥឡូវសម្រាប់ការបកស្រាយសំណួរអំពីយុបមិញក៏បញ្ចប់ទៅនឹងចោះហើយនឹងឆ្លើយសំណួររបស់ញោមប្រុសកំពុងចូលមើលគាត់សួរតាមឆាតមុននេះបន្តិចនិយាយពីរឿងការធ្វើបន100ថ្ងៃតានិយាយពីរឿងបន់ខ្ញុំគ្មានថ្ងៃគ្មានខែទេខ្ញុំចំណាំបន់តកតងផ្លូវចិត្តជាចិត្តចង់ឲ្យគេបានសុខហើយធ្វើទៅតាមអ្វីដែលខ្លួនអាចប្រើប្រាជ្ញាឆ្លៀសវៃរបស់ខ្លួនចាត់ចែងធ្វើម៉េចឲ្យតែស្រួលអញ្ចឹងខ្ញុំចិត្តរបស់ខ្ញុំចង់ជួយគេហើយចង់ចែកលែកហើយធ្វើទៅតាមអ្វីដែលខ្លួនឯងអាចចង់ប្រហែលធ្វើប៉ុណ្ណឹងចង់ធ្វើបន់ប្រហែលធ្វើតែប៉ុណ្ណឹងទៅគ្រាន់តែព្យាយាមប្រើខួរក្បាលឆ្លៀសវៃរបស់ខ្លួនចាត់ចែងការធ្វើរបស់ខ្លួនឯងយ៉ាងណាឲ្យវាចំណេញពេលចំណេញលុយមេរ៉ូស៊ីឲ្យចង់និយាយថាកុំឲ្យខ្ជះខ្ជាយវាថាចំណេញលុយនោះកុំឲ្យខ្ជះខ្ជាយអត់ប្រយោជន៍ចាំឲ្យខាត់ពេលវេលាឲ្យមានរបៀបវិន័យតែប៉ុណ្ណឹងគាត់បន់គ្មានថ្ងៃគ្មានខែគ្មានទេក្នុងពុទ្ធសាសនានេះថាថ្ងៃនេះខែនេះស្ថានទីនេះធ្វើមួយបុគ្គលបែបនេះដាក់ប៉ុណ្ណេះបរិខាអញ្ចេះអានេះឲ្យឈ្មោះថាបន់អីបន់អីគឺអត់មានដាច់ខាតខ្ញុំមិនមែនអាត្មាជាអ្នកថាទេភាពជាក់ស្ដែងក្នុងពុទ្ធដីកាគឺអញ្ចឹងហើយបើលោកអង្គណាមួយមកបកកាយថាបន់អត់ទេតកតងដល់ថ្ងៃតកតងដល់វត្ថុត្រូវតែដាក់អញ្ចេះតកតងដល់បរិខាតកតងដល់បុគ្គលតកតងដល់កម្មវិធីតកតងដល់ក្បួនក្បោក្បាច់បែបនេះបែបនោះឲ្យលោកលើកមកឲ្យលើកខអាងមកហើយលោកមកសន្តានមួយអាត្មានិយាយថាឲ្យលោកជួបមួយលោកនោះលោកថាគ្មានសោះឡើយអញ្ចឹងហើយឡើងនិយាយជាសាធារណៈមកឲ្យគេបានដឹងដូចថាវាមានមែនអត់កុំឲ្យយើងបកកាយគ្នាតទៅថាវាអត់មានទេប៉ុណ្ណាតើលោកមិនប្រាប់ការពិតរបស់ខ្ញុំតែប៉ុណ្ណោះលោកខ្លះមិនមែនមិនចង់ប្រាប់ទេខ្ញុំប៉ុន្តែឃើញអ្នកស្រុកវាយ៉ាប់ប្រាប់ដល់ពេលវាយ៉ាប់ប្រាប់ឯងអូចាក់បដោយតាមនឹងសិនទៅអ្នកស្រុកបាក់និយាយសឹងងប់តាមគេតាមឯងទៅក៏ហីហីទៅដល់ពេលខ្លះទៀតនឹងប្រាប់អ្នកស្រុកទៅអីប្រាប់ទៅឯលោកអ្នកស្រុកគេធ្វើបន់យ៉ងទៅមិនបានលេបដូចមុនបើធ្វើបន់តាមកម្មវិធីវាចេះតែច្រើនណាអានេះដាក់ប៉ុណ្ណេះនេះដាក់ប៉ុណ្ណេះដល់ពេលអ្នកស្រុកធ្វើតាមចង់យងកាមកវត្តមកក្រុមពគិនទុកសតឯងតែមកកែបានអីហើយជាងវិហារបានណាកសាងវាទៅអញ្ចឹងដល់ពេលខ្ជិលប្រាប់ណាដល់ពេលខ្លះទៀតទៅវាមិនដឹងខំមិនដឹងត្រូវអីហ្មងដល់ពេលមិនដឹងខំមិនដឹងត្រូវហ្នឹងប្រាប់ថាម៉េចគាត់ចេះពោលពោលអញ្ចឹងទៅដល់ពេលអ្នកចង់មានបំណងប្រាប់វាមានឧបសគ្គអង្ការរេរាំងជួនកាលនិយាយកាប់រឿងស្រោចទឹកឬអីទៅអានោះគេស្លឹងមើលនោះមិនអីណាខ្លះនិយាយរឿងស្រោចទឹកថាអីនោះអញ្ចឹងណាដល់ពេលយកមានបញ្ហាពេកក៏ខ្ជិលមាត់ទៅដល់ពេលមានមួយមានពីរប្រមប្រាប់ការពិតទៅអ្នកស្រុកនិយាយស្ដាប់មានបានអាលោកនេះនិយាយដូចខាងណាមិនដឹងដូចបាក់ខាងអាចមានបាក់ឯណាលោកលោកមានបាក់ទេដូចអាត្មាមានបាក់ទេណាណាមួយមកចាត់ចោលបាក់មកចាត់ជេរប្រចោមានបាក់ទេបាក់គណៈបាក់នយោបាយអត់ទេគាត់និយាយទៅរឿងពីខុសពីត្រូវណាខុសដឹងខុសត្រូវដឹងត្រូវតែប៉ុណ្ណឹងបំណងចង់ឲ្យស្រុកទេសរបស់ខ្លួនចម្រើនហ្នឹងដល់ពេលឃើញខាងណាទៅធ្វើដើម្បីប្រយោជន៍ដល់សង្គមហ្នឹងក៏ចូលរួមខាងនោះទៅមិនគ្មានទៅបាក់ពួកស្អីមិនវាតោះតែយើងបានធ្វើល្អកើតឯងគេធ្វើល្អមិនកើតមែនបាក់អញបានធ្វើល្អបានល្អបើអាផ្សេងធ្វើបានទេបើវាល្អវាចូលអញបាត់ហ៎អានិយាយភាសាហ្នឹងគួរស្អប់ហ្នឹងព្រោះយើងវាមិនសមឲ្យគួរចូលវាយ៉ាប់ពេកដល់ពេលយើងវាមិនគួរមានបាក់អីទេរឿងលោកបើកុហកទៅវាគួរមានអត្តសញ្ញាណទៅបាក់នេះបាក់នោះស្រួលមើលបើលោកសងវាមានចង់ឯណា
និយាយតែរឿងពីខុសពីត្រូវហ្នឹងខ្ញុំទៅមានបាក់ស្អីអ្នកខ្លះជាតែមកសួរអាត្មាដូចគុណបាក់ណាវិញអាត្មាបាក់ឯណាមានបាក់ស្អីខ្ញុំឯងបាក់ស្អីដែរមានបាក់ទេព្រោះតើបិណ្ឌបាតខ្ញុំណាក៏ដាក់បាយអាត្មាដែរតើបិណ្ឌបាតណាគាត់មិនដែរគាត់ហើយលោកមកវិញបាក់ណាទេគាត់អាណិតគាត់ក៏ដាក់បាយទៅអាគេឲ្យបាយយើងគេមិនដែរគិតបាក់តែឯងគ្រាន់និយាយល្អប្រាប់គេសុំមិនគិតបាក់ខ្ញុំឯងបាក់ខាងនោះអាត្មានិយាយល្អប្រាំ5បាតទេព្រោះមិនមែនបាក់អាត្មាមិនក៏ទៅយ៉ាងវិញបាទអ្នកស្រុកគេឲ្យបាយយើងសោះនេះគេឲ្យយើងគ្រប់យ៉ាងគេគ្មានគិតថាយើងបាក់ស្អីផងហើយឯងទទួលបាយគេសោះមិនក៏បាក់អីដែរគ្រាន់តែនិយាយពីខុសពីត្រូវទៅល្អគ្រប់ត្រូវទៅអាក្រក់គោបដិសេធតែប៉ុណ្្នឹងទៅចលនាណាដែលវាប្រយោជន៍ដល់មនុស្សដល់សង្គមនេះក៏ចូលរួមទៅគឺគ្មានទៅបាក់ពួកគណៈអីទេឥឡូវញោមសួរនាំបានញោមសម្រាប់ញោមដែលសួរតាមឆាតមិញណាញោមដែលសួរពីរឿងប៉ុន100ថ្ងៃនេះគ្មានទេញោមមានទេញោមចង់ថ្ងៃណាធ្វើគេហ្នឹងសរេតាពេលឲ្យតែស្រួលថ្ងៃណាដែលវាជុំគ្នាថ្ងៃណាគ្មានមេឃភ្លៀងថ្ងៃហ្នឹងបដោយដូចថាសាច់ញាតិមកជុំគ្នាចាំបាច់100ថ្ងៃអីថ្ងៃហ្នឹងជុំគ្នាស្រួលហ่ะមេឃក៏មិនភ្លៀងបើជុំគ្នាបើចាំ100ថ្ងៃចង់ខែភ្លៀងបែកម៉ាំបែកភុងធ្វើអីកើតចាំ100ថ្ងៃចង់ថ្ងៃកូនចៅធ្វើការអញ្ចឹងថ្ងៃណាទៅនេះថ្ងៃណាស្រួលថ្ងៃហ្នឹងបដោយមានណាដាក់តោដាក់តន់ទេហើយមិនទៅលមូលមើលអាចារ្យទីទេអាចារ្យរើសពលាតែទៅលមូលពីគាត់គាត់ប្រកបថ្ងៃនេះថ្ងៃនេះយ៉ាត់ខុសគ្រូបាច់វល់គាត់ទេគាត់អាចារ្យហ្នឹងបិចោចស្អីបាច់លវល់ទេបាច់ទេចេះធ្វើតែតាបាច់មានអាចារ្យទេនាំពលទុកអស់តលុយលោកណាបាក់និយាយបាច់មុនទៅទេអាមុនទៅប្រកបថាញោមដាក់ចេះដាក់ចេះណាបាច់មុនទៅទេនាំប្រហិនលុយបាច់មានលោកក៏ធ្វើបានបាច់មានលោកក៏ធ្វើបានតែគ្នាឯងហ្នឹងទៅត្រូវការចែកលេខទៀតនេះធ្វើមកទៅមិនមានលោកទៅអីព្រោះថាទេខ្ញុំកណាប្រាថ្នាប្រគេនចៃលោកផងម្យ៉ាងទៅចង់និមន្តលោកទេសនាផងអត់លោកមិនបានក៏និមន្តលោកទៅតែប៉ុណ្ណឹងខ្ញុំមិនតាកតងរឿងលោកស្អីអត់ទេអាចារ្យក៏មិនបាច់ដែរគ្រាន់តែមានចិត្តចង់ឲ្យបាយឲ្យទឹកដល់គេឲ្យប្រើវិធីចាត់ចែងឲ្យត្រឹមត្រូវតាមច្បាប់របស់ប្រទេសទៅកុំឲ្យខ្ជះខ្ជាយលុយកាក់ទៅចាំបាច់គេដឹកចំមកទៅអីពិបាកអីម៉េះក្រណចង់ចៃទៀនបាច់មានគេនាំមកគាត់មើលតោះតែមានអាចារ្យបត់ជើងគេញឹមញឹមប្រកបឆ្វេងប្រកបស្ដាំមកញោមចៃទៀនកើតមែនហើយខ្លួនខ្លួនឯងចាត់ចែងនេះឯងមិនគុំចេះធ្វើសោះចឹងបាច់មានអាចារ្យទេញោមទម្លាប់អត់មានអាចារ្យបានស្រួលទម្លាប់ឯករាជ្យទម្លាប់ធ្វើខ្លួនឯងប្រើការយល់ហើយធ្វើខ្លួនឯងក្រណថាឲ្យយើងក្រែងក្រែងមើលការធ្វើបោះអាត្មាឯងហ្នឹងតើវាខុសខាតអីដែរហ្នឹងក៏សួរអាចារ្យសួរគ្រូទៅបើថាមិនឲ្យគេនាំមកឲ្យធ្វើខ្លួនឯងបងញោមអាចសួរនាំបានញោមឥឡូវចូលដល់ការសួរអាត្មាមិនបកស្រាយសំណួរតាមឆាតហើយនឹងសំណួរពីផ្សិលទេផ្សិលមិញឡាយដាច់វាអស់ចិត្តឡាយទៀតឥឡូវនឹងឆ្លើយសំណួរញោមដែលសួរនៅពេលឥឡូវញោមអាចសួរបានបរាជិកក្នុងបរាជិកក្នុងវិន័យពុទ្ធសាសនាមានប្រមាណគុណចាំមាន4ញោមទី1សម្រាប់មនុស្សសម្រាប់សត្វក៏ជាកំហុសដែរប៉ុន្តែនៅមានការអនុគ្រោះលើកលែងថាបើអ្នកឯងក្តៅកាហាយពិតណាពិតជាក្តៅកាហាយដោយថាសម្រាប់មិញព្រោះខឹងទុកមិនទាន់អញ្ចឹងក្តៅកាហាយពេកប៉ុន្តែឥឡូវកំពុងឲ្យឃើញទោសហើយកំពុងអភ័យហើយកំពុងឲ្យខ្លាចកំពុងឲ្យរៀងហើយអាហ្នឹងសម្ដែងបាត់ធម្មតាទៅនៅជាពិខុសទៀតតែតដល់កម្រិតចិត្តដែលវាខុសខើពេកដើម្បីតែមនុស្សក៏សម្រាប់កើតហើយណាអត់មានការលើកលែងទេបើទោះជាអ្នកឯងឃើញខុសឃើញទោសក្តៅក៏ហើយដាច់ញាយកព្រះមកស្បត់យ៉ាងណាក៏ដោយចូលជាកុហកទៅនៅជាកុហកបានឬបោះជាសាមណេរបានទៀត
នៅជាកោះទៅបើអ្នកឯងក្តៅក្រហាយអ្នកឯងត្រេកអស់ក្នុងកុសលវិញទៅឋានសួគ៌នៅតែមិននៅតែមានដូចតែគ្នាមគ្គផលកំបិតបាំងនេះប៉ុនកំនៅជាវិខុបើដល់ការសម្លាប់មនុស្សហើយនោះมันអាចទេដល់ពេលមួយទៀតតាក់ទៅនឹងលួចទ្រពដូចគ្នាក្នុងនេះបើលួចទ្រពតិចតួចចង់និយាយថាមានពេលខ្លះទៅតន់ហាវិកើតអត់ប្រហែលក៏លួចទៅឃ្លានពេកលួចបាយលួចទឹកអីចឹងជាបាត់ធម្មតាតែទៅលួចដល់ទ្រពមានកម្រិតច្រើនហើយជាចោលហើយហើយតែទៅជាចោលហើយបើទោះជាក្តៅក្រហាយប៉ុណ្ណាឲ្យទៅជាកុហកអញ្ចឹងអត់ឲ្យនៅទេលួយត្រឹម5មាសកៈប្រហែលជា100,000ខ្មែរយើង5មាសកៈឥឡូវណាពីមុនប្រហែលជា80,000លួយឡើងថ្លៃវា100,000ណាដល់ពេលមួយទៀតសេតមេធនធំដូចស្រីប្រុសអញ្ចឹងណាអានឹងថាប្រាចិត្តបាទអ្នកនឹងសឹកបាទនឹងសឹករួចហើយជាភិក្ខុអញ្ចឹងណាសឹកថ្ងៃហ្នឹងប្រព្រឹត្តខុសនៅក្នុងមេធនធំអាចនឹងបួសបានវិញជាភិក្ខុធម្មតាបើទោះបីជាមិនសមគួរយើងនិយាយថាអីសឹកភ្លាមបួសភ្លាមប៉ុន្តែมันជាបរាជិកទេភិក្ខុដែលដឹងវិន័យណាព្រោះថាវាមានហេតុការដែលលោកมันអាចនឹងកិច្ចរួចគេត្រូវបានគេចាប់អីហ្នឹងទៅគាត់សឹកបាត់ទៅវាថាត្រូវស្ត្រីចាប់ត្រូវណាណាមួយគេចាប់បកខំទៅអត់បានខ្លាចមានបញ្ហាដល់សិលបោះខ្លួនគាត់សឹកទៅបាត់ដល់ពេលក្តៅក្រហាយចង់បួសឡើងវិញក៏បួសវិញបានជាភិក្ខុបើទោះ2 3ដងក៏ដោយវាអាក្រក់ស្ដាប់បន្តិចខ្ញុំថាពី3ដងហ្នឹងអត់មិនទេប៉ុន្តែនិយាយទៅតាមច្បាប់มันជាអភ័ព្វទេនៅបួសបានទៀតដោយអ្នកសឹកទៅហើយបួសវិញហ្នឹងមានប្រពន្ធហើយអាចបួសវិញប៉ុន្តែបើថាធ្វើទាំងភាពជាវិខុមិនទាន់សឹកទេមិនទាន់ពូលៀនសិក្ខាទេធ្វើទាំងខ្លួនឯងនៅភាពជាវិខុបរាជិកអាហ្នឹងมันអាចបួសបានទៀតទេដល់ពេលបរាជិកមួយទៀតតាក់ទងនឹងការអួតគុណធម៌ជុំអួតពីអីខ្លះឈានសមាបត្តិមគ្គផលនិព្វានផលសច្ចកិរិយាវិមុតញ្ញាណទស្សនៈនេះជាគុណសម្បត្តិរបស់ពួកអ្នកត្រាស់ដឹងឬអ្នកមានអ្នកចម្រើនដោយឈានដែលបានពិតប៉ុណ្ណោះអ្នកណាដែលខ្លួនឯងជាប្រធុជនគ្មានអីសោះមកអួតថាបាននៅវិមុតបាននៅឈានលំដាប់នេះដាប់នេះទាំងដែលគ្មានទេណាយកទៅអួតប្រាប់គេជាបរាជិកបើជាភិក្ខុគឺត្រូវផ្សឹកចោលគេថាមហាចោលលួចគុណសម្បត្តិរបស់ពួកអ្នកមានគុណធម៌យកទៅអួតគេដើម្បីឲ្យដឹងថាខ្លួនឯងគ្រាន់បើប៉ុន្តែបើជាការយល់ច្រឡំដូចថាសមាធិវិបស្សនាទៅវាយល់ច្រឡំនឹងងងយល់ច្រឡំថាវាចេះចោះទៅក៏បដញ្ញាប្រាប់គេថាខ្ញុំវាចេះវាញុះវាចូលដល់ពេលបដញ្ញាប្រាប់គេទាំងដែលខ្លួនឯងយល់ច្រឡំមិនជាបរាជិកទេព្រោះយល់ច្រឡំប៉ុន្តែជាកំហុសមួយត្រង់អួតពីខុសរូបខ្លះយ៉ាងលោកស្មានតែខ្លួនលោកអស់កលេសលោកទៅចម្រើនសមាធិវិបស្សនាយូរទៅវាអត់មានម្លេចមានគ្រាកែអីសោះលោកយល់ច្រឡំថាខ្លួនឯងអស់កលេសលោកក៏ថាអញទៅប្រាប់ព្រះអង្គសិនថាអញបានព្រះរហន្តហើយទៅប្រាប់ព្រះអង្គសិនដល់ពេលព្រះអង្គឃើញវិខុសមកពីចម្ងាយព្រះអង្គដឹងថាវិខុសយល់ខុសហើយព្រះអង្គហាមថានេះវិខុសមិនមកជួបថាគាត់ទេប្រាប់វិខុសផ្សេងទៅប្រាប់មិនមកជួបទេមិនមកជួបទេមុននឹងមកជួបទៅថាគាត់ទៅនៅព្រៃខ្មោចហ្នឹងវិខុសទាំងនោះលោកឆ្ងល់ថាមិនគប់អញទៅថាអញខានបានជួបព្រះអង្គយូរហើយគ្រាន់តែចង់ចូលគាល់ព្រះអង្គមិនគប់ព្រះអង្គមកឲ្យជួបអញ្ចឹងប៉ុន្តែលោកឃើញថាប្រហែលជាមានហេតុណាមួយល្អហើយបាននិយាយព្រះអង្គប្រាប់ឲ្យទៅនៅព្រៃខ្មោចមកដល់វត្តហើយបកទៅនៅព្រៃខ្មោចទៅដល់ព្រៃខ្មោចទៅជួបខ្មោចដេកស្ពីងស្អុយស្អុយសាបឋមខ្លួនស្អុយបន្ទោសត្រាយអារម្មណ៍ខឹងអន់ចិត្តអូស្អុយបាត់ដឹងភ្ញាក់ព្រឺបាត់ដឹងថាខ្លួនឯងអូថាមកអញជាបុត្រជននៅឡើយហ្នឹងពីដើមឡើយវាមកវិញមិនទាន់ប្រទេសអារម្មណ៍ដល់ពេលប្រទេសអារម្មណ៍នាំឲ្យខឹងក្រោតសាបក្តីក្រោតកាត់ឡើងវិញក៏មិនហ៊ានមកជួបព្រះទេជាបុត្រជនទៅបដិបត្តិធម៌ទៀតទៅវាច្រឡំអារបៀបបែបច្រឡំហ្នឹងមិនអីទេប៉ុន្តែបើច្រឡំឲ្យអួតអាចិតអួតព្រោះដឹងហើយថាខ្លួនឯងបានស្អីហើយអួតហ្នឹងអាចថាអួតហើយតែចង់ប្រាប់គេហើយ
ក៏វាខុសដែរប៉ុន្តែមិនដល់បរាជិតតែបើខ្លួនឯងគ្មានសោះដល់តែខ្លួនឯងគ្មានអីផងចង់ឲ្យគេគិតថាខ្លួនឯងក្រាន់បើអួតប្រាប់គេយ៉ាងថាខ្លួនឯងបានវិបុតបាននិរោធចូលអីចូលអីជាឈាមជាអីអស់កលេសត្រឹមណាត្រឹមណាឲ្យថ្នាក់ណាថ្នាក់ឯងគឺបរាជិតអភិបុគ្គលហើយតែបើជាកុហកវិញវាគ្មានអាបត្តិគ្មានទុកអីទេប៉ុន្តែគឺជាអភិបុគ្គលដែរបើជាកុហកដែលថាខ្លួនឯងគ្មានអីសោះណាបដិញ្ញាប្រាប់គេថាខ្ញុំសមាបត្តិខ្ញុំនិរោធខ្ញុំវិមុតខ្ញុំអីតែដល់ខ្លួនឯងទៅលលែងឆាញ់ខឹងពេញបន្ទុកក្រោតពេញបន្ទុកជេរម្រាយពេញបន្ទុកនោះគ្មានវិមុតស្អីទេអញ្ចឹងណាអានោះតែអួតប្រាប់គេអញ្ចឹងដល់តែខ្លួនឯងគ្មានសអួតប្រាប់គេអញ្ចឹងអានឹងអានឹងជាភពបុគ្គលបែបកុហកជាមហាចោលបែបកុហកនៅក្នុងលោកជាមហាចោលបែបលោកអាអួតប្រាប់គេអញ្ចឹងណាតែដល់ខ្លួនឯងគ្មានផងនោះបើតែបើយល់ច្រឡំអីបើយល់ច្រឡំយល់ថាវាអញ្ចឹងហ្នឹងហើយអាហ្នឹងខ្ញុំអីដែរលោកចាស់រៀនបៀលប្រាយជំនាញអីដែរស្មាគ្មានជំនាញទេខ្ញុំឲ្យរៀនខាងច្បាប់ចូលទៅស្ដាប់គ្រូគ្មានជំនាញទេរៀនលេងលេងតាប្រសក់សម្រេចអរហត្តទេរឿងអរហត្តផលមិនតាក់តងគាត់មិនតាក់តងលោកទេញោមមិនតាក់តងគាត់មិនតាក់តងលោកទេអ្នកណាក៏អាចដែរអញ្ចឹងណាដូចថាមានភ្នំមួយហើយមានអូសត់មួយលើភ្នំចុះសួរលោកឡើងយកបានទេបានតាបើលោកជាញោមឡើងយកបានតាហើយចុះបើកោះឡើងយកបានអត់បានតាបានដូចតែគ្នាផ្លូវមានវិធីឡើងទៅមានសួរហេតុមិនបានរន់យូរឆាប់អ្នកណាដែលប្រឹងឡើងអ្នកណាដែលព្យាយាមខ្លាំងទៅក៏វាឆាប់ទៅណានាក៏រេរ៉ទៅជាពាក់ចិពិនច្រើនរវល់នេះរវល់នោះទៅក៏វាយូរទៅបើនិយាយពីអាទិភាពបើអ្នកទាំងពីរប្រឹងដូចគ្នាជន2អ្នកចង់ឡើងភ្នំដូចគ្នាប្រឹងស្មើគ្នាប្រើកម្លាំងស្មើគ្នាព្យាយាមស្មើគ្នាប៉ុន្តែវិធីសាស្ត្រហ្នឹងមិនស្មើគ្នាទេតើមួយណាដល់មុនគឺអ្នកប្រើវិធីសាស្ត្រល្អដល់មុនបងយល់ថាវិធីសាស្ត្រការរស់នៅក្នុងភាពជាលោកឆាប់ជាងលះបងច្រើនជាងតាមវិន័យកាត់ចោលអីកាត់ចោលអីត្រូវរស់នៅធ្វើអីហាមនេះហាមនោះវិធីបែបហ្នឹងឆាប់ជាងងាយជាងប៉ុន្តែមិនមែនបានន័យថាអ្នកកុហកទាំងឡាយមានប្រពន្ធកូនគេមិនអាចណាគាត់ថានឹងវាយូរងាកទៅប្រពន្ធងាកទៅកូនអាឡៃទៅរស់ស៊ីអាឡៃទាំងទៅឈឺក្បាលវិញបន្តថ្ងៃណាទៅប៉ុន្តែបើយើងនិយាយថាចុះលោកដែលបោះជាលោកឲ្យមិនធ្វើអីសោះនោះមិនប្រកដាសោះហ្នឹងទាំងធ្វើម៉េចហ្នឹងចាប់ជាងកុហកទៀតគេនិយាយតែរឿងអ្នកដើរទៅនិយាយតែរឿងថាបើដើរដូចគ្នាប្រឹងដូចគ្នាប៉ុន្តែក្នុងវិធីជាលោកនិងវិធីជាកុហកមួយណាងាយជាងគឺវិធីជាលោកហើយងាយជាងវិធីជាកុហករ៉ាំរ៉ៃអាជប៉ែកជប៉ុនច្រើនណាវាខ្ញុំដឹងស្រាច់អ្នកស្រុករវល់អីខ្លះបើសឡាំងមួយលោកអ្នកស្រុករវល់អីអញ្ចឹងតែបើយើងនិយាយថាចុះលោកដែរមិនដើរនោះលបឲ្យលោកមិនធ្វើសោះអញ្ចឹងនិយាយថាម៉េចអ្នកមិនដើរទៅនិយាយថាម៉េចអញ្ចឹងទៅវិធីល្អប៉ុណ្ណាក៏ដោយបើមិនដើរផងធ្វើម៉េចក្នុងភាពជាលោកងាយជាងណាញោមបើសិនបើបួសឲ្យល្អណាបើជាកុហកល្អវាយូរជាងលោកប៉ុន្តែបើទាំងពីរនឹងចាប់ដូចគ្នាចាប់ដូចគ្នាស្មើគ្នាបើទាំងពីរនឹងមិនដើរទេចាប់ដូចគ្នាកុហកក៏បានលោកក៏បានដូចតែគ្នាតាកណាប្រកេនលុយដល់ប្រសងមានទុះបាបប្រចិតដែរឬទេបាបមានពីរប្រភេទតែកណានិយាយពីរឿងបាបណាញោមដែលសួរហ្នឹងឆ្លោះបកស្រាយម្ដងហ៎ដែលហៅថាបាបមានពីរប្រភេទចិត្តឯណាដែលកើតឡើងហើយណាកាយនឹងវាចាដែលរុញច្រានដោយចិត្តបែបហ្នឹងញាំងការក្តៅក្រហាយដល់គេចិត្តបែបហ្នឹងគេហៅថាចិត្តបំពានចិត្តបំផ្លាញប្រយោជន៍គេហៅថាចិត្តបាបដូចញោមមានកំណត់សម្រាប់គេចុង
បើមិនសម្លាប់ទេគេវាយគេបែកក្បាលដែរក្តៅក៏ហើយនឹងថាចិត្តក្តៅណាឬថាគេងបបាញ់គេលមោកចិត្តលមោកមិនមែនក្តៅប៉ុន្តែចិត្តលមោកចង់បានស្អីចឹងទៅចាប់តាមប្រើវិធីចង់បិញតិចទុយសញ្ញាទៅយកប្លង់ដីគេទៅគ្នាឯងចឹងទៅអានេះអានោះនេះនោះនិយាយច្បាប់ប្រឡំបកើប្រឡំបកើអ្នកស្រែស្ដាប់បានគឺយករបស់គ្នាទៅបាត់ទៅចិត្តឯណាដែលកើតហើយភ្លាមនឹងឲ្យគេក្តៅដោយសារខ្លួននឹងគេថាបាបព្រោះបំពានបាបប្រភេទឥឡូវខ្ញុំប្រគេនលុយលោកខ្ញុំដោចិត្តឯងខ្ញុំចង់ឲ្យលោកក្តៅទេខ្ញុំចង់ឲ្យលោកកើតស្អីដោយសារញោមនេះអត់អត់ទេដូចគុណកណ្ណាបំណងតែមួយចង់ឲ្យលោកប្រើប្រាស់បច្ច័យបានគ្រប់គ្រាន់កុំឲ្យលំបាកអញ្ចឹងមែនទេណាចិត្តមួយប្រភេទទៀតចិត្តទី2គឺសៅមងផ្ទាល់ខ្លួនដំរេចរាគៈតណ្ហាក្លៀនចំណងថេនមិទ្ធៈវិជ័យកឆាអោតចៈក្តៅកហាយទៀនតេងទងងកំណាញ់ចណែនអាពួកនេះអាចនឹងមិនក្តៅគេទេប៉ុន្តែដុតខ្លួនឯងក៏ជាបាបដែរប៉ុន្តែដល់ពេលញោមមើលញោមមើលទាំងធ្វើរបស់ញោមមើលញោមប្រគេនលុយលោកតើញោមមានចោរពីនឹងអត់គ្រាន់តែថាញោមញោមសង្ស័យទេថាដូចគុណកណាប្រគេនខុសវិន័យព្រោះលុយលោកអាចកាន់បានទេតាមវិន័យវាអញ្ចឹងមែនទេប៉ុន្តែលោកថ្ងៃរួមកើតបើមិនកាន់លុយរួមកើតដល់ពេលញោមលោកត្រូវទៅកាន់លុយអាត្មាមិនគ្រប់ត្រូលរឿងកាន់លុយវិន័យប្រពន្ធមកឲ្យកាន់លុយទេកាន់លុយសត្វតខុសប៉ុន្តែដល់ពេលលោករួមកើតលោកអញ្ចឹងបើញោមមិនចង់ប្រគេនគុំតាំងធ្វើម៉េចខ្ញុំក៏ថាកណាមពីថាទេលោកកាន់លុយអីចឹងហ្នឹងក៏រឿងរបស់ញោមទៅបាទបើញោមគិតតែម្យ៉ាងថាខ្ញុំកណាមបានគិតដល់រឿងនោះវាពិបាកពេកពួកឃើញតែគាត់រស់យ៉ាប់ពេកក៏ប្រគេនលុយទៅអានោះក៏ជាកុសលទៅគ្មានហេតុគ្មានបាបគ្មានស្អីណានៅក្នុងញោមទេបើញោមឲ្យអញ្ចេះអានោះបានពិបាកហើយអញដឹងថាលោកខុសហើយរឿងកាន់លុយហ្នឹងប៉ុន្តែលោកនឹងមិនដឹងទេលោកនេះលោកមិនដឹងថាការកាន់លុយខុសយ៉ាងម៉េចអញឲ្យលុយនេះដើម្បីលោករត់ទៅខុសទៅរុញឲ្យធ្វើមកអានោះរុញឲ្យងាប់មកដឹងថាលុយវាមិនត្រូវនឹងលោកហើយនឹងអញឲ្យទៅអញចង់ឲ្យលោកខុសមិនមិនដែរឲ្យលោកខុសវិន័យមកទៅឲ្យអាណាខុសខុសបើហើយដូចថាលោកមិនដឹងរឿងស្រាប្រគេនស្រាឆាន់ទៅលោកមិនដឹងថារឿងកាន់លុយខ្ញុំប្រគេនបំណងឲ្យលោកខុសវិន័យទៅចិត្តនឹងចិត្តបំពានគេហើយចិត្តចង់ឲ្យគេក្តៅហើយអានឹងបានជាបាបដល់ខ្ញុំតែបើខ្ញុំគាត់ថាលោកចង់កាន់ខ្លួនលោកអញជិះមិនរួចនឹងធ្វើម៉េចអញបដោតតែមួយយ៉ាងព្រោះរឿងអាណិតលោកនឹងធ្វើម៉េចបើមិនប្រគេនបច្ច័យលោករួងរស់មិនដូចភ្នំពេញអីចឹងអានឹងជាកុសលរបស់ខ្ញុំទៅខ្ញុំយល់ទេញោមមើលតែ2ហ្នឹងតើទី1បំពេញគេទេបំផ្លាញប្រយោជន៍គេទេក្តៅគេទេទី2ក្តៅខ្លួនឯងទេបើផុតតែ2ហ្នឹងហើយមិនអីទេញោមយល់កន្លែងហ្នឹងឈប់មកសួរទៅឈប់មកសួរថាដាក់បាតលោកដូចគុណកណ្ណាជន់សម្ៅលោកបាបអត់សួរញោមបំពេញលោករឿងអីហាញោមចង់ឲ្យលោកក្តៅខៃរឿងអីហ្នឹងគ្រាន់តែជន់សម្ៅលោកមិនវានរកប្រែតស្អីហើយញោមចង់ឲ្យក្តៅខៃអីបំផ្លាញលោករឿងអីវាអត់មានទេខ្ញុំកណ្ណាអត់ចេះនិយាយពាក្យមួយលោកដូចគុណហើយនិយាយទៅមើលទៅមើលមានលោកតែខ្ញុំបាតមិនដែរសួរខ្ញុំបំផ្លាញលោករឿងអីហើយខ្ញុំដុតកាហាយខ្លួនឯងរឿងអីវិញខ្ញុំបំផ្លាញលោករឿងអីគឺអត់ទេអញ្ចឹងឈប់សួរទៅបើខ្ញុំយល់កន្លែងហ្នឹងឈប់សួរទេតាមពីលោកស្ដាប់តាមអញស្ដាប់លោកពយល់មកបាបមានតែ2ទេទី1បាបចិត្តដែលកើតហើយក្តៅគេធ្វើឲ្យគេវិនិច្ឆ័យដោយសារចិត្តហ្នឹងដល់ពេលទី2ដុតខ្លួនឯងសៅមងប្រភេទពួកក្តៅកាហាយទាំងតែងតែបើអញពីនឹងគ្មានផងសួរបាបហើយអរទេតែបើនិយាយថាខ្ញុំពាក់បិជើងខ្ញុំបាំងឆាត់ខ្ញុំធ្វើស្អីដែលវាជាការប្រជែងមើលលោកណាមិនប្រសងគេគ្រប់មើលអញមិនគ្រប់មិនដែរមិនអញទៅឆ្កាងគេមុខមិនដែរអញគ្រាន់បើមិនធ្វើអីអញណាបើទៅក្នុងចិត្តបែបហ្នឹងសៅមងហ្នឹងទៅស្អាតមិនបំផ្លាញលោកប៉ុន្តែសៅមងទេសៅមងក្នុងហ្នឹងបាបហើយដូចថាកន្លែងហ្នឹងព្រះគេតម្កល់តែហ្នឹងឯងមើលអញមិនព្រះស្អីទៅអញខ្វល់ខ្លាំងអីទៅព្រះហ្នឹងទៅដល់ទៅឈរកថាយើងវាមុខអីចឹងណាអានោះជាចិត្តប្រណាំងប្រជែងអានឹងក្តៅខ្លួនឯងហើយអានោះមិនបាបតែបងខ្ញុំទៅមិនដឹងហោះមិនដឹងថាពុតរូបនៅតែនឹងផងម៉េចហ្នឹងធ្វើម៉េចវាជ្រុលទៅយ៉ាងហើយមានកំហុសស្អីខ្ញុំយល់ដែរ
អានឲ្យឈប់សួរទៅអាសំណួររបៀបអញ្ចឹងអញ្ចឹងណាខ្ញុំខ្ញុំយល់ lain ហ្នឹងខ្ញុំឈប់សួរអារឿងដាក់បាតលោកជន់សម៉ោលឈើប្រច្រាស់លោកអីមិញហ្នឹងវាបាតស្អីវាលោកម្ចាស់មនុស្សស្រីអាចសម្រេចឈានបានអត់ស្គាល់ស្រីអត់ស្គាល់ប្រុសរឿងឈានហ្នឹងអត់ស្គាល់ប្រុសស្គាល់ប្រុសអញ្ចឹងអត់ស្គាល់ស្រីអត់ស្គាល់ប្រុសទេឈាននោះណាណាចម្រើនគឺនៅក្នុងហើយស្រីក៏ត្រាស់ដឹងប្រុសក៏ត្រាស់ដឹងមានមានស្រីមានប្រុសទេខ្ញុំកណាធ្វើបន់ជូនបោយបដាយអានឹងភាសាណាភាសាយើងនិយាយស្ដាប់ទៅញោមអាត្មាជួយបកស្រាយភាសាគាត់ធ្វើបន់ជូនម្ដាយជូនខ្មោចម្ដាយកុំឲ្យយល់ច្រឡំថាអូមានអ្នកស្លាប់ទៅហើយនឹងជាម្ដាយនៅចាំមិនទៅណាសោះហើយធ្វើបន់នឹងបញ្ចេញទៅមិនក្នុងណីចឹងទេតែចង់និយាយថាម្ដាយរបស់គាត់នឹងការនៅរស់នឹងគាត់សំណោះគាត់ទទួលគុណឧបការៈពីម្ដាយចឹងដល់ពេលម្ដាយស្លាប់ទៅមិនថាកំណើតនឹងជាស្អីក៏ដោយចេះតែធ្វើទៅក្តីល្អប្រកាសទៅប្រសិនបើម្ដាយនឹងកើតជាអីមួយដែលគាត់បានដឹងឮទៅគាត់អនុមោទនាបនកូនទៅយើងក៏និយាយត្រង់នឹងថាធ្វើបនជូនខ្មោចម្ដាយខ្ញុំប្រាប់បានណាតែមកឲ្យទៅលើពាក្យចឹងអូមកឆាតិធិបបាត់ធ្វើបនជូនខ្មោចម្ដាយព្រះក៏និយាយចឹងបងក៏និយាយចឹងដែរមិននិយាយទៅយើងបងគាត់ថាព្រះអង្គនិយាយជាភាសាបាលីយើងនិយាយជាភាសាខ្មែរញោមអាចសួរនាំទៀតបានញោមសួរនាំទៀតបានសំណួរខ្លះមិនបានឆ្លើយទេដូចញោមសួររឿងលោកធម៌មិញលោកធម៌8សក់ទុកមានសក់អត់សក់មានទុកមានលៀបអត់លៀបមានយោសអត់យោសហើយនឹងតសើនន្ទាលោកធម៌8ណាតសើគូនន្ទាការតសើបញ្ចោញោមបានថាលោកធម៌ការតសាបញ្ចូលជាលោកធម៌គួរគ្រោះថ្នាក់បានការពណ៌នាអំពីសេចក្តីពិតដែលវាមានមែនណានិយាយតាមភាពជាក់ស្ដែងវាមិនគ្រោះថ្នាក់ទេដោយប្រពុតអញ្ចឹងពេលដែលព្រះអង្គត្រាស់ដឹងព្រមអ្នកទាំងឡាយនឹងចូលទៅពណ៌នាគុណព្រះអិតិវិសោភគវាអរហង្គសម្មាសម្ពុទ្ធោវិជ្ជាចរណៈសម្បណ្ណោមានន័យថាម៉េចពេលដែលត្រាស់ដឹងព្រមគេទៅពណ៌នាអិតិវិសោភគវាព្រះសាសប្រពុតអង្គនេះឲ្យឈ្មោះថាភគវាភគវាមានន័យថាអ្នកចែកចំណែកបុណ្យដល់សត្វលោកស្មើគ្នាអ្នកមានហឫទ័យស្មាំស្មើភគវាភគវានឹងប្រែថាអ្នកចែកលែកមិនថាសត្វក្នុងជាសត្វប្រភេទណាក៏ដោយឲ្យទៅចូលទៅក្នុងសំណាក់ព្រះអង្គគឺព្រះអង្គមានហឫទ័យអនុគ្រោះតែងតែអនុគ្រោះតែងតែបញ្យលព្រះអង្គឈ្មោះថាជាភគវាមិនដោយសត្វលោកក្នុងភពដតីទេសត្វពួកខ្លះនឹងចែកឲ្យតែពួកគណៈខ្លួនទេចែកឲ្យអ្នកនេះចែកឲ្យអ្នកនោះចែកឲ្យតែមិត្តមិនចែកឲ្យសត្រូវប៉ុន្តែព្រះអង្គជាព្រះភគវាព្រះអង្គអស្ចារ្យណាស់មិនថាណានាក៏ដោយទៅចូលទៅរកព្រះអង្គឲ្យតែព្រះអង្គឃើញថាគួរអាចាយបានព្រះអង្គចាយហើយព្រះអង្គមានអរតីស្មោះស្មានណាស់មិនថាទេវតតមតារិហុលជាបុត្រព្រះអង្គក៏ដោយព្រះអង្គនៅតែអនុគ្រោះប្រពុតអង្គនេះឲ្យឈ្មោះថាព្រះភគវាមិនឃើញទេគេតសើពីសភាពពិតដែលប្រពុតមានមែនហើយព្រះអង្គជាកិរិយាចិត្តព្រះអង្គគ្មានញាប់ញ័រទេក្នុងរឿងអត់នោះប៉ុន្តែព្រះអង្គក៏មិនបដិសេធដែរឲ្យសត្វលោកតសើទៅចុះវាជាមុទិតាចិត្តវាជាកុសលរបស់ពួកគេដែរដែលពួកគេគ្រប់គ្រងនឹងសេចក្តីល្អរបស់មនុស្សមែនហើយកុំនិយាយសារសោះលោកធម៌ទេអ្នកខ្លះល្ងងចឹងអាគេនិយាយពីស្ដីប៉ិតថាវាល្អមិញអ្នកណាមួយធ្វើល្អយើងទៅសារទៅសារអីលោកធម៌នោះគាត់ធ្វើឯងក្រត់បើណាទៅសារទៅអីលោកធម៌តាមប៉ិតមិនមែនទេវាជាការនិយាយ
ប្រកាសពីសេចក្តីពិតសេចក្តីល្អហ្នឹងទៅដើម្បីសត្វលោកទាំងឡាយបានដឹងបានលើបានស្គាល់បានយល់ហើយរៀនត្រេកអរនឹងរឿងហ្នឹងបដោះឆន្ទៈអីចឹងណាអ៊ីណានេះធ្វើល្អនេះជាបរិបទរបស់ជាតិរបស់សេនាប្រមុខលន់ណល់គាត់ជាអ្នកស្មោះស្នេហាជាតិគាត់ជាអ្នកលះបង់យើងនិយាយចឹងឲ្យកូនចៅក្រោយក្រោយបានលើឲ្យវាដោះចិត្តទៅក្នុងរឿងហ្នឹងទៅតសាលទៅអីលោកធម៌ទៅសាលទៅអីលោកធម៌ទៅសាលព្រះទៅអីសោតធម៌ទៅអីអ្នកខ្លះល្ងើខ្លួនឯងចឹងសោតធម៌ទៅអីទៅសាលព្រះទៅអីព្រះណាទៅត្រេកអររឿងចឹងថាវាភ្លើតែខ្លួនឯងទេបើប្រពន្ធព្រះអង្គទៅត្រេកអរទៅអីព្រះអង្គបរិណពានឲ្យព្រះអង្គត្រេកអរទៅអីបាទតួព្រះអង្គគង់នៅក៏ព្រះអង្គត្រេកអរដែរជាកិរិយាចិត្តនោះប៉ុន្តែសួរព្រះអង្គបដិសេធទេព្រះអង្គល្ងងដូចយើងទេអីកុំតសាអញកុំតសាអញលោកធម៌តើកុំតសាកុំតសាព្រះអង្គវាមិនល្ងើដូចយើងទេតែយើងនេះល្ងើខ្លួនឯងហ្នឹងរៀនមនុស្សឲ្យខុសអស់ហ្នឹងតសាទៅចោតសាព្រះអង្គទៅចោសោធម៌ទៅចោតសាទៅចោធ្វើយ៉ាងណាឲ្យតមុតិតាចិត្តវាដោះក្នុងនេះឯងប៉ិតប៉ុន្តែកុំតសាយកប៉ុនព្រះអង្គឲ្យព្រះអង្គអស្ចារ្យនេះអស្ចារ្យយកមើលឲ្យកតុយលេងនេះអានឹងបានទេមែនអញ្ចឹងទេតែបើនិយាយពីសក្តីប៉ុនខ្ញុំកណាជ្រះស្រាងព្រះអង្គណាព្រះអង្គអិតិពិសោភកវីព្រះអង្គយ៉ាងនេះយ៉ាងនេះសត្វលោកទាំងឡាយដែលគេបានលឹងលើពីរឿងការតសាហ្នឹងគេក៏ដឹងថាពីគុណព្រះយ៉ាងម៉េចដែរដែលអាត្មាបកស្រាយញោមស្ដាប់អញ្ចឹងមិនជាការតសាថាព្រះអង្គយ៉ាងណាដល់ពេលញោមដឹងយ៉ាងដែរជ្រះថ្លៃទៅព្រះអង្គអាចារ្យនោះហរតីទលំទលីនោះវាអញ្ចឹងហ៎មិនមែនថាគុំតសាដែលគុណឯងតសាព្រះអីព្រះមានលោកធម៌វិញកាន់ថាយើងវាល្ងើខ្លួនឯងទេអញ្ចឹងដែរយើងមករៀនគ្នាមិនឲ្យតសាហ្នឹងយើងវាល្ងើទេថាថ្ងៃល្ងើច្រើនណាស់ប៉ុន្តែធ្វើចេះមិនសូវស្ដាប់គេស្ដាប់ឯងប៉ុន្តែការបញ្ចោមួយការបញ្ចោគឺការលើកពីអ្វីដែលគ្មានសោះយកទៅនិយាយឲ្យអ្នកនោះចូលយកទៅនិយាយឲ្យអ្នកនោះលោកអានឹងដាច់ខាតស្បីតែព្រះបងហានមិនកុំកុំកុំអ្វីណាដែលមិនប៉ិតឯងកុំបពូលដូចថាយើងទៅទេសោះណាចមោះកពិតភ្នែកលឹបល្ងងខ្លៅដប់គត់ក្រថាមើលទៅសៅបងឯងស្អាតម៉េះដូចតារាឲ្យបងឯងក៏ប្រកែមឯងសញ្ញាបត្រធំធំហ្នឹងបងឯងជាស្អីស្អីអាហ្នឹងហើយដែលសម្រាប់មនុស្សប្រពន្ធក៏ហាមដែរមិនឲ្យទេមិនឲ្យទៅសារទេវាគ្មានជាប្រយោជន៍អីទីមួយចិត្តរបស់អ្នកចិត្តរបស់អ្នកទៅសារទៅអញ្ចឹងណាវាជាចិត្តបាបទី2វាអត់ជាការពិតអ្នកស្ដាប់ទៅក៏បានត្រឹមតែចូលត្រឹមតែខូចតតិស្មារតីវាអត់ពិតហើយអ្នកទៅសារវាជាបាបពូវាមិនពិតផងឯងបញ្ចោគេហ្នឹងអាគេមនុស្សអាក្រក់កាលកណីហ្នឹងទៅបញ្ចោគ្នាទៅឲ្យគ្នាឈឺចាប់ហ្នឹងបងឯងទេបងឯងយោដូចស្ដាច់ខ្មែរគេចេះសរសើរផងឯងហ្នឹងគឺមានតែស្ដាច់មានតែពរាជាហ្នឹងទេវូជាមហាបរោះដែលហ៊ានប្រឆាំងជាមួយនឹងក្លុកសេរីគេសរសើររាជាយើងណាម៉ៃគុំរឿងយំផាន់វ៉ាន់ដុងបន្តិចស្អីតកូលខាងចិនដូចសរសើររាជាយើងហ្នឹងចាក់នេះចាក់នោះតសាលទៅព្រះអង្គឯងជាបរោះដែលហ៊ានប្រឆាំងជាមួយនឹងមហាអំណាចតសាលទៅសាលងាប់ប្របាទតសាលទៅសាលមកនេះអាលាយប្រទេសនេះអានោះហើយដែលមិនគួរតសាលអានោះហើយដូចគួរបដិសេធឲ្យតសាលហ្មងឲ្យតសាលអ្វីមាត់មកឲ្យសាលទេមកចូលហ่าតសាលក្តៅក្រហាយភ្លាមបន្តយអាមិនពិតទេណាប៉ុន្តែអ្វីដែលជាគុណពិតលើកចុះផ្សព្វផ្សាយចុះវាជាការបណ្ដោះស្មារតីមនុស្សដែរខ្ញុំចេះតសាលនៅតសាលមានពេលគួរតសាមានរឿងដែលគួរតសាអញ្ចឹងណាមិនមែនមិនឲ្យតសាទេតសាចុះណានាធ្វើល្អតសាទៅញោមកុំស្ដាយមាត់រៀនតសាទៅកូនខ្មែរណាមួយដូចគ្នាប្រឹងដោះដាលដូចគ្នាប្រឹងចម្រើនដល់ប្រទេសយើងតសាទៅគ្នាមានរិទ្ធិមានកម្លាំងមានកម្លាំងត្រង់ថាអីបងប្អូនអញពូមេអញបុកបរោះបើអញគាត់គ្រប់ត្រូលរឿងដល់ដែរតើក៏ក្តៅដែរនេះមានគ្នាដែរតើមិនអត់ទេណាចេះតែដោះឆានតែក្នុងការជួយជាតិទៀត
ប៉ាន់ដល់គ្នាធ្វើល្អប៉ាន់ណាដាក់ទៅបាត់មាត់ចិត្តទៅសាទអីនំការលោកធនដល់ពេលយើងគិតអញ្ចឹងគ្នាវាចេះគិតណាយីក៏ទៅនោះខ្មែរអញដូចជាអស់អ្នកពេញចិត្តក្នុងរឿងស្ដីល្អហើយដឹងអស់អ្នកចូលរួមហើយដឹងក៏ដេកងប់ទៅបាត់ទៅឃើញណាណាធ្វើល្អគួរទៅសាទៅសាទៅសាចំមុខទៅមិនបាច់ខ្វល់ពួកណាដែលបយលថាងទៅសានំលោកធនពួកល្ងងទេនោះមិនរវល់ទេល្ងងពេករកប្រយោជន៍ពីមេរៀនព្រះអមានតសាខ្ញុំតសារឿងដែលត្រូវសាសាប៉ណ្ណាមិនការពិតទេកុំឲ្យសោះមកគ្នាឯងក៏ដោយណាកុំចេះតែបញ្ចោទេប៉ុន្មានពុលតេតេខាត់ប្រយោជន៍ខូចតេទេនឹងតសាដល់ពេលនិនទាពាក្យថានិនទាមិនមែនរិះគន់ទេខ្ញុំមិនវិការហេទេវិការហេប្រែថាតេដៀលការតេដៀលរបស់ព្រះពុទ្ធក៏ប្រងមានដែរបងតេដៀលដែរតាអោតពីខុណាមួយធ្វើខុសព្រះអង្គហៅមកវិការហេវិសាបាលីណាវិការហេពុទ្ធោភគវាយ៉ាងនេះយ៉ាងនេះយ៉ាងនេះនេះប្រសាមពុទ្ធបានហៅវិខុនោះមកហើយកោតេដៀលបានមុនតេដៀលព្រះអង្គសួរសិនមនីវិខុតានឯងបានធ្វើបតេសច្ចង្គរៈវិខុភិកវេតេអោសច្ចង្គរៈវិខុតេមនីវិខុទាំងណាយតើតាមដែលគេថាមកឯងបានធ្វើមែនអត់ដល់ពេលវិខុនោះសច្ចង្គភគវាផន្តេតេបុពុទ្ធព្រះអង្គដល់ចម្រើនខ្ញុំប្រកាសណាបានធ្វើអញ្ចឹងមែនបាលីក៏ចេះទៀតណាវិការហេពុទ្ធោភគវាព្រះតថាគតក៏បានតេដៀលថានេះចេញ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 ការតេដៀលបពុទ្ធទី1ចង់មកភ្លឺផ្លូវថាវិខុវិត្រូវមិនតេដៀលបយលតេដៀលប្រាប់អញ្ញេខុសយេខុសយេត្រូវយេនេះខុសនេះត្រូវនេះនេះគួរនេះមិនគួរកំពុងបង្ហាញផ្លូវដល់ពេលមួយទៀតព្រោះការព្រួយខ្លាចវិខុនោះវាដុតដាបដោយទឹកចិត្តអនុគ្រោះចង់ឲ្យលោកមកល្អវិញបពុទ្ធអញ្ចឹងតេដៀលដូចកូនតេដូចឪពុកតេដៀលកូនកូនឯងវាចេះវាចេះមិនប្រឹងរកស៊ីឲ្យសេពគុំមិនមើលមនុស្សទេត្រូវតែប្រាំងរៀននេះក៏តេដៀលដែរគ្រូតេដៀលសោះក៏វាចម្រើនឪពុកម្ដាយតេដៀលសោះក៏វាចម្រើនអ្នកដែលគេនៅជាសមាជិករបស់ប្រទេសនេះគឺតេដៀលរដ្ឋាភិបាលដែលធ្វើវាខុសនោះវាឆ្កោមិនសូវស្ដាប់គេមហាបរោះនោះមិនសូវស្ដាប់គេចរិតភ្លើតភ្លើនទៅតែឯងតែឯងនោះចូលចូលទៅតែឯងតែឯងនោះមិនសូវស្ដាប់គេគេអ្នកក្រោមនោះអង្ការវាក្រោមគេឃើញថាវាឆ្កោមគេក៏រេះគន់ទៅមានអីខុសផ្លូវនាំទៅរកចម្រើនទៅតែយើងវាមិនស្ដាប់យើងវាចេះទុកគេជាសត្រូវការរិះគន់បង្ហាញពីកំហុសអីយ៉ាងណាដោយទឹកចិត្តភ័យព្រួយខ្លាចប្រទេសយើងវិដំដាបមានខុសអីដូចអ្នកដូចអ្នកស្រុកគេរត់គន់រឿងកូវីដអញ្ចឹងណាវាមិនដែលមរាយអាណាខ្ចូលកោណាញឹកយ៉ាងហ្នឹងពីដើមក៏ឃើញខ្ចូលកោវាចេះខ្ចូលកោបើមន្ត្រីនោះចេះបោកស្រាយថាមកវាខ្វះអុកស៊ីហ្សែនដូចឈួតអញ្ចឹងបើវាចេះខ្វះអុកស៊ីហ្សែនវាខ្វះយូរហើយស្រុកខ្មែរយើងហ្នឹងវាមិនទៅផ្លាស់ដូរអាកាសធាតុស្អីទៅមកខ្វះអុកស៊ីហ្សែនឥឡូវហ្នឹងតិចតិចខ្វះអុកស៊ីហ្សែនតិចតិចខ្វះអាកាសអុកស៊ីហ្សែនខ្ចូលកោខ្ចូលអីអារឿងខ្ចលកោក៏ថាទៅចោះគ្មានអាណាដឹងថាវាជាស្អីបាទតែគេចេះថាប្រួយអ្នកសក់គេភ័យប្រួយគេចេះតែប្រយ័ត្នណាប្រយ័ត្នកូវីដណាណាប្រយ័ត្នចេះចុះគេភ័យពលហាច់ងាប់ជីវិតរបស់គេណាឯងនឹងមានមកធានាអាងថាសារជីវិតគេណាគេម្ចាស់ប្រទេសដែរគេភ័យខ្លាចរោគទៅចូលដល់ប្រទេសគេបានជាគេចេះតែសង្ស័យទៅតិចកូវីដតិចដឹងតិចកូវីដតិចដឹងហើយឯងតាំងចេញខំគេឆ្កែណាតែចាំទុកចេញខំគេពួកនោះពួកក្បត់ចេះតែបំពុះបំពុលបំប៉ោងចង់បំផ្លាញគេអាគេភ័យព្រួយខ្លាចរឿងប្រទេសគេខ្លាចងាប់ចុះបើគេកើតអស់ហើយឯងក៏ចម្លែកមែនមហាប្រទេសស្អីក៏មិនកើតអីសោះគេចឹងហើយឃើញតែខ្យល់កើទៅអាគ្នាវាព្រួយបានតែគ្នានិយាយចឹងតែឲ្យកំហុសគ្នាមិនបើគ្នាព្រួយទេបើខ្លាចងាប់នេះມັນចេះតែប្រាប់នេះទីកូវីដទេទីកូវីដប្រយ័ត្នប្រយែងទិញម៉ាស់ផងឃើញដួលតែនេះទាំងនោះសង្ស័យតែអញ្ចឹងយកអាការៈដូចគ្នាជនជាតិនេះធ្លាប់ឆ្លងអីឆ្លងអីឥឡូវក៏ប៉ាល់ហោះមកពីណាពីណាចឹងគេនិយាយគេព្រួយជីវិតរបស់គេមានណាគេចង់ពលសង្គមឯងដូចឆ្កែឆ្កួតនឹងគ្មានស្ដាប់គេស្ដាប់ឯងដល់ទៅខំគេ
ពិបាកអញ្ចឹងឲ្យតែគេនិយាយបន្តិចហ្នឹងដល់អាខំតាតាសល់ពីចំនួន75 79 75ហ្នឹងពិបាកនិយាយគ្នាណាញ៉ាំមកក្មេងក្មេងចំណូលណាគេមិនចំណូលហើយគេចង់តដោនោះថាយើងប្រយ័ត្នចង់មានណាគេចង់ដោបើវាសុកស្រួលនោះដល់ពេលក្មេងក្មេងវារួមស្រួលវាឃើញវាយ៉ាប់ពេកងងក៏ងងរឹងក៏រឹងគេຕົកទៅអីគេចង់ដោចង់ហើយពួកប្រទេសរបស់គេដែរប្រទេសអីតឯងអ្នកណាក៏ជាពាក់គុណមិនចប់មកហើយទៅចឹងវិញមើលពាក្យគេរិះគន់ផងមើលតើវាយ៉ាងម៉េចមានអ្នកណាគេទៅចង់ផ្លាញប្រទេសនោះឲ្យតែនិយាយពីរឿងសង្ស័យរឿងរងដល់តាពួកអំពលនឹងស្អីអើបើថាពិភពលោកគេមិនកើតសោះសោះឯងមកនិយាយពីរឿងកូវីដនោះសមណាពួកអំពលនេះតើមានណាងាប់មួយនៅតើមានណាមួយឆ្លងមួយនៅចុះបើប្រុសប្រុសនេះដួលតិចដួលតិចដួលឲ្យគ្នាសង្ស័យហ្មងហើយណាទៅចង់អំពលអំពលប្រទេសខ្លួនឯងទៅអីមានប្រយោជន៍ស្អីមានតែយួនចង់អំពលខ្មែរខ្មែរនេះឯងចង់អំពលខ្មែរទៅអីចង់អំពលប្រទេសខ្លួនឯងកោតកលយុគទៅអីវាគ្មានទេនេះវាប្រួយបានតែគ្នានិយាយអាហ្នឹងគេហៅរិះគន់ឲ្យវាចម្រើនណារិះគន់ឲ្យវាត្រៀមរិះគន់ឲ្យវាប្រយ័ត្នរិះគន់បែបហ្នឹងមិនមែនជាការនិន្ទាតែបើនិយាយពីរឿងនិន្ទាអានឹងអត់ខ្វល់ពីខុសពីត្រូវទេញោមនិន្ទាខុសពីការរិះគន់វិការហេតុដែលពុទ្ធប្រាព្រះអង្គក៏រិះគន់ដែរប៉ុន្តែនិន្ទាដែលនិយាយពីរឿងលោកធម៌វិញនិន្ទាគឺការផ្លាញមិនថាគេធ្វើខុសមិនថាគេត្រូវធ្វើស្អីដែរដឹងតែពីផ្ដាសាយកបើអានឹងខាងនិន្ទាកាច់មូលលៀបពណ៌ពោលធ្វើម៉េចឲ្យតែគេវិនិច្ឆ័យអានឹងខាងនិន្ទាឲ្យដឹងតែពីជេរដឹងតែពីស្ដីដូចព្រះតបិនបាទពួកណាក្ដៅក្ហែងព្រះដឹងតែពីជេរបងនឹងព្រះខុសអីជេយោជេយោពួកខ្លះចាំនិន្ទាបងពួកខ្លះតាមប្រព័ន្ធ Facebook បើថាគ្នាធ្លាប់ខុសអីមួយអញ្ចឹងកន្លងទៅ10 20ឆ្នាំក៏ដោយធ្វើល្អមិនក៏បានអាធ្លាប់ខុសអាមនុស្សធ្លាប់ខុសស្អីមួយឆ្កឹងអីមួយធ្វើល្អថ្ងៃក្រោយមិនបានហើយដឹងតែពីចូលទៅជេវាចេះវាចុះមិនដឹងជាស្អីពួកនោះអានឹងថាពួកនិន្ទាពួកនិន្ទានេះវាក៏ដល់តែចម្រើនតែដឹងតែពីដុតនិន្ទាទៅនិន្ទាមកខ្ទេចក្រុមរបស់ខ្លួនឯងខ្ទេចអូប្រកែកនិន្ទាវិញណានិន្ទាទៅនិន្ទាមកខ្លាញ់ដល់អស់លីងយូរសល់តែមួយគឺខ្លែងហ្នឹងអាដូចខ្លែងអាកតុយវែងក្បាលខ្លែងវាមិនស្ដាប់កតុយណាដាច់អីដាច់ទៅអញដឹងតែពីហោះអញមេក្បាលខ្លែងអញដឹងតែពីហោះទៅមុខទៅដើមអញដឹងតែពីហោះដឹងតែពីសម្រុកដល់ពេលកតុយខ្លែងវាថាកុំកន្លោះពេកកុំកុំប្រកាច់ពេកវាដាច់កតុយអស់ហើយដល់ពេលអាស្ដាប់កតុយខ្លែងមកដាច់ម្ដងមកកងដាច់ម្ដងមកកងដាច់ម្ដងមកកងមាញ់ខ្វល់ដល់ដឹងពីទៅដល់ពេលទៅហើយក្រោយងាកមើលទៅសល់តែមួយសល់ក្បាលសោះក្បាលខ្លែងប្រកាច់តោងដួលតដីបាត់ទៅពួកខ្លែងតែដាច់កតុយអស់ប្រកាច់តដីហើយធម្មជាតិវានោះវាអញ្ចឹងឲ្យវាមើលផងដឹងតែពីនិន្ទាមឈប់ចោលយូរយូរទៅដុតបង្ហើយតែខ្លួនឯងនេះអាត្មានិយាយគិតទេញោមណារឿងតសើនិន្ទានិយាយប៉ុណ្ណឹងចាំមានពេលចាំបកស្រាយរូបធម៌ថែមទៀតណាឆ្ងល់រឿងមួយសម្រាប់សេខបុគ្គលដែលលោកចម្រើនឈានហើយសម្រាប់ឈានបានបឋមឈានជាដានតាចិត្តរបស់លោកសេខបុគ្គលជាលោកកតរៈឬជាមហកតៈផន្តេរឿងលោកកតរៈចិត្តរាប់ចាប់តាំងពីសោតាទៀតរាប់ចាប់តាំងពីសោតាទៅតកាលណានេះយើងនិយាយពាក្យថាសេខបុគ្គលគឺរាប់ចាប់តាំងពីសោតារាប់ចាប់តាំងពីសោតាពូសោតាក៏ហៅថាសេខដែរចឹងសិក្ខាបុគ្គលវារួមទាំងវិធោជនអ្នកដែលត្រូវសិក្សាអ្នកដែលមានកិច្ចត្រូវសិក្សាទៀតវិធោជនក៏ហៅថាសិក្ខាមែនតែនទៅសោតាក៏ហៅថាសិក្ខាសកតិក៏ហៅថាសិក្ខាអនាគាក៏ហៅថាសិក្ខាវាលែងតែរហត្តផលទេ
សូម្បីតែហតមៈនោះណាអាមួយផ្លែតហើយមហារតផលតនេះនោះក៏នៅតែហៅសេខៈនិយាយទៅថាដកតព្រះរហន្តចេញឯងឲ្យឈ្មោះថាសេខៈក្រៅពីនោះហៅថាសេខៈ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 បុគ្គលបើជាសាតាជាដើមសួរថាតាជាលោកកត្រចិត្តអត់ឈានក៏ដោយមិនឈានក៏ដោយលោកនៅតែជាលោកកត្រចិត្តចឹងព្រោះព្រោះលំដាប់ពីសាតាឡើងទៅឈ្មោះថាជាអ្នកពលត្រូវនៃសច្ច4ហើយគាត់ថាអ្វីដែលវាធ្លាប់ជាប់មកស្មេញស្មាមវាមិនទាន់អស់ទៅអញ្ចឹងណារបៀបដូចអឺគេហៅថាមេរោគកាពះពេលដែលមេរោគកាពះឈឺកាពះយើងខ្លាំងហ្នឹងឧទាហរណ៍ណាដល់ពេលមេរោគកាពះឈឺឈឺយូរយូរទៅវាមានមេវាទីថតទៅមានមេវាដុសក្បាលនៅហ្នឹងដូចបិសាចអញ្ចឹងដូចតកៅអញ្ចឹងវាមានក្បាលហ្មងវាមានក្បាលមេរោគវាហ្មងដល់ពេលយើងលេបថ្នាំទៅវាដាច់ក្បាលហ្នឹងបាត់ហើយក្បាលរបស់វានឹងថតទៅបាត់ហើយដាច់ក្បាលប៉ុន្តែវាមិនទាន់អស់វានៅអាចំហាយរបស់វានៅវាធ្លាប់សាយភេតាមកម្រិតរបស់វានោះវានៅមានយ៉ាងរបៀបសោតាគឺយ៉ាងរឹសគល់ដែលជាហេតុនាំមានការកើតតទៅវល់វល់ក្នុងវដ្តសង្សារទៀតលែងមានហើយលោកបានផ្ដាច់រួចហើយព្រោះលោកលះបង់សកាយអតិថិបាត់ហើយមច្ឆាតិឈ្មោះថាផ្ដាច់ហើយប៉ុន្តែពួកកលេសទាំងឡាយដែលធ្លាប់ជាប់មកដូចក្អែលចឹងណាវាជាប់មកយូរពេកវានៅគៀលនឹងកាយវាមិនទាន់ដាច់នៅមានតម្រេកនៅមានទោសៈប៉ុន្តែទោសៈនិងតម្រេកប្រពុតបានអះអាងហើយថាมันមានសមត្ថភាពក្នុងការនាំសោតានឲ្យដាំក្បាលចុះទេនៅក្នុងធរយានីយើងសូត្រថាម៉េចធរយានីអរិយបុគ្គលទាំងឡាយណាទោះបីជាលោកមានភាពកញ្ចាពិសោកម្មੰងការោតេបាបកੰងណាទោះបីជាលោកនៅធ្វើបាបកម្មតិចតួចដោយកាយក្តីដោយវិជ្ជាក្តីព្រោះស្តីភ្លៀងភ្លាត់มันយ៉ាងណាយើងសូត្រក្នុងធរយានីណាប៉ុន្តែទាំងអស់នោះมันនាំទៅរកភាពអភ័ព្វដល់លោកទេគឺថាมันអាចរារាំងការត្រាស់ដឹងរបស់លោកឲ្យលោកត្រូវតែរារាំងដូចតែដូចតែដើមឈើដែលត្រូវតែដោះហើយដែលត្រូវតែដោះក្នុងថ្ងៃស្អែកដែលត្រូវតែដឹកក្នុងថ្ងៃស្អែកมันមានរារាំងឯងសោតាក៏ជាលោកកត្រាចិត្តដែរទៀតអញ្ចឹងណាបើជាបុត្រជនអាទោះជាឈានប៉ុណ្ណាក៏ដែរមិនហៅថាលោកកត្រាទេហៅថាមហាកតចិត្តមហាកតចិត្តយើងអាចហៅយ៉ាងបានមហាកតចិត្តបុត្រជនណាបើទោះជាសមាបត្តិក៏ដោយក៏នៅតែមហាកតចិត្តប៉ុន្តែចាប់ពីសោតាទៅលោកកត្រាចិត្តដែរព្រោះថាវានៅមានការថានៅមានសកៃនៅមានមេនៅមានស្មាញសម្រាប់ធ្វើការអាកាត់បន្ថែមទៀតតែក្បាលរបស់វាបានដាច់បាត់ហើយអញ្ចឹងដូចក្បាលមេរោគកាពះដាច់បាត់ហើយប៉ុន្តែវានៅក្រំកាពះនៅជូនៅជ្រួញនៅអីចឹងណាវាដូចថាចង់និយាយថាវានៅមានកំអែលដែលមិនទាន់ជ្រះឆ្លាស់ប៉ុន្តែมันមានការដោះឡើងទៀតទេព្រោះក្បាលដាច់បាត់ហើយសំណួរខ្លះมันបានឆ្លើយទេសួរពីលោកកធិធសួរពីអីនេះអត់ឆ្លើយទេលោកប្អូនកូនណាអត់ទាន់បានស្ដាប់សំណួរកូនណាផងសំណួរណាចេះឆែកមើលសិនជួយណាអារំលងទៀតណាកូនណាថ្វាយបង្គំចង់សួរមួយផ្ទះពីរជាន់ដាក់រូបព្រះពុទ្ធនៅទីថ្ងៃមុនសួរហ្នឹងអាត្មាឆ្លើយម្ដងហើយតែញោមសួរហើយញោមក៏បរិយនៅពីនតបាត់ទៅទូហើយអាត្មាក្រោឆ្លើយពេលក៏ដេកបាត់ថ្ងៃមុនឆ្លើយរឿងហ្នឹងចំណាំសំណួរហ្នឹងច្បាស់ចែសំណួរនេះអាសួររឿងផ្ទះពីរជាន់ដាក់ពុទ្ធរូបហ្នឹងណាតែញោមសួរឲ្យញោមទៅដេកមុនឥឡូវបាទដេកណាឆ្លើយសិនមកឲ្យសួរស្អែកទៀតតាមពិតទៅញោមតាក់តងរឿងការតាក់តងបាបចិត្តមួយប្រភេទគឺចិត្តបំពេញនិយាយខាងដើមវិញម្ដងហើយចិត្តឯណាកើតហើយសັບកដៅក៏ហើយគេកើតហើយធ្វើឲ្យគេវេទនាអានឹងបានតែចិត្តបាប
ដល់ពេលមកប្រភេទទៀតចិត្តហ្នឹងកើតមកມັນក្តៅខាយគេទេប៉ុន្តែដុតតែខ្លួនឯងសៅមងតែខ្លួនឯងរាគៈដំរេកតណ្ហាជាប់ចំពាក់អីនេះណាចំណងសួរថាក្តៅខាយណាដែរដូចខ្ញុំមានដំរេកអញ្ចឹងមួយប្តីប្រពន្ធសួរក្តៅគេទេខ្ញុំមានដំរេកជាមួយប្រពន្ធយកធွားស្រីប្រុសណាខ្ញុំឃ្លានបាយខ្ញុំឆ្ងាញ់ជាប់មរស់ខ្ញុំស្ដាប់ចម្រៀងខ្ញុំភ្លើបភ្លើនខ្ញុំវេខ្ញុំពន់ក្តៅគេទេក្តៅគេទេណាណាមួយកើតទុកដោយសារខ្ញុំចូលចិត្តចម្រៀងអត់ណាណាមួយកើតទុកដោយសារខ្ញុំដេកមួយប្រពន្ធខ្លួនឯងអត់ទេប៉ុន្តែក៏នៅតែជាអកុសលខ្ញុំហៅថាបាបដែរអានោះឲ្យធ្វើយើងរ៉ាំរ៉ៃព្រមជាប់កំណើតមកវាជាបាបដែរនោះប៉ុន្តែវាមិនខ្លាំងតើតាទាំងពីរហ្នឹងបានជាបាបឲ្យចុះបើខ្ញុំផ្ទះនឹងវាចាំបាច់ពតរូបដាក់ក្រោមជន់ក្រោមក៏ពិតមែនប៉ុន្តែកន្លែងស្អាតតើមានសំបុកវិញពីកណ្ណាមានណាគេទៅឈរពីលើប្រអងនោះអត់ផងនោះមានបន្ទប់មានដបូលមានបាំងណោមានអីបាំងត្រាំត្រូវមានភ្លើងពណ៌ខាងលើវាចាំបាច់ត្រូវតែដាក់អញ្ចឹងសួរថាមានចិត្តពីរនឹងទេការដែលយើងដាក់អញ្ចឹងតើយើងមានចិត្តពីរប្រភេទនឹងទេថាអត់ទេឆ្លោយចំនួនញោមហ្នឹងថាខ្ញុំកណ្ណាជ្រះថ្លាបានយករូបព្រះដាក់អន្ទះហ្នឹងណាចង់បានពតរូបដាក់ដើម្បីនមស្ការអញ្ចឹងតែងស្អាតបាតអញ្ចឹងវាគ្មានចិត្តណាមួយទៅពៀនទេខ្ញុំដើរដើរទៅខ្ញុំដើរដើរទៅយើងមិនដាច់ជន់ទៅលើណាដោយយើងដឹងថាអញចង់ជន់ណាវៃវាគ្មានកំណត់បែបហ្នឹងឯណាវាគ្មានជាបាបអីទេប៉ុន្តែបើយើងរង្គៀសណាគេក៏ដាក់ជន់លើទៅកុំឲ្យចេះតែនឹកឃើញថាដើរពេលណានឹកឃើញពេលនឹងដើរពេលណានឹកឃើញពេលនឹងអានោះរង្គៀសណាពិបាកចិត្តពេលយកទៅដាក់លើទៅតែបើញោមគ្មានចិត្តបែបនោះទៅសើមកអីអត់ទេខ្ញុំយល់ទេដាក់ទៅញោមមិនអីទេជាការគប់ចិត្តបោះថ្មបើដាក់ខាងលើល្អដាក់ទីខ្ពស់ខ្ពស់ធម្មតាគេដំកល់ពត្រុំគេរកកន្លែងខ្ពស់ខ្ពស់គេមិនធ្វើកន្លែងទាបទាបទេតែបើយើងវាជៀសមិនរួចត្រឹកដាក់អញ្ចឹងហើយក៏គ្មានជាបាបស្អីពួកយើងគ្មានម្ដងពៀនទៅបំផ្លាញអីផងដោយអ្នកធ្វើពុទ្ធរូបធំធំលើភ្នំអីចឹងណាសួរតែគេចង់ឲ្យពុទ្ធរូបត្រូវក្តៅគេចង់ប្រមាណឲ្យត្រូវក្តៅចោលហើយត្រូវភ្លៀងចោលមិនអីសមមុខគេគ្មានកំណត់ហ្នឹងទេទៅវិញគេចង់ឲ្យមនុស្សទាំងឡាយបានឃើញច្រើនឃើញមើលពីចម្ងាយណាក៏ឃើញណាក៏ឃើញពុទ្ធសាសនិកនេះមកឃើញមកឃើញកើតសេចក្តីជ្រះថ្លាអីចឹងណាគេក៏ធ្វើទៅចេះដីធំធំដូចគេធ្វើឲ្យវាលិចមកប្រទេសដូចស្វែងដល់កងនៅភូមាអញ្ចឹងទីក្រុងហ្នឹងក៏លេចមកឃើញតែចេះដីអ្នកស្រុកបាយហើយក៏លេចមកឃើញតែចេះដីមហាសការព្រះអង្គពីចង្អាយក៏មានដែរថ្ងៃមួយថ្ងៃអារម្មណ៍នៅតែចេះដីព្រះគេគ្មានបំណងថាអញធ្វើចេះដីហាលខ្យល់ហ្នឹងមិនដែរឲ្យត្រូវថ្ងៃគេគ្មានកំណត់ហ្នឹងទេដូចញោមដាក់ក្រោមអាចដាក់យ៉ាងដើម្បីកូនកូនដើរជន់ឲ្យមើលងាយគ្មានកំណត់ហ្នឹងតែតែវាជាបាបស្អីបើគ្មានបំពានផងឥឡូវប៉ុណ្ណឹងសិនចុះញោមអាញោមនៅស្ដាប់នៅអីដេកគុណអីលោកម្ចាស់អីនៅចូលរួមមើលប៉ុណ្ណាខ្ញុំកណាឡាយមានពេលកំណត់អាស្រ័យកម្លាំងមិនឡាយរហូតទេញោមចាំមានពេលស្អែកខាន់ស្អែកទៀតចម្រើនប៉ូលីមហាសការលាទៀត